ង់ដឹងថាតើនរណានឹងមានឱកាសជួបជាមួយនឹងជើងឯកប្រចាំឆ្នាំ2016មិនដឹងថាតើបានទៅលើលោកឬក៏លោកស្រីក៏ប៉ុន្តែសូមអញ្ជើញចាស់ជើងឯកឆ្នាំចាស់ឡើងទៅលើវេទិកាមុនសិនដើម្បីរងចាំស្វាគមន៍ចាស់ដៃគូប្រកួតបន្តនៅក្នុងឆ្នាំនេះលទ្ធផលនៃការប្រកួតនៅក្នុងវគ្គនេះចាំមុននឹងប្រកាសសូមស្វាគមន៍សំឡេងអបអរសាទរដល់ចាបេក្ខជនទាំងពីរចាឲ្យសូមបេក្ខជនទាំងពីរសូមសម្រួលអារម្មណ៍ចាសូមអបអរសាទរដល់ចាអ្នកណែសូមអបអរសាទរដល់លោកស្រីជេនសូភាសូមអញ្ជើញលោកស្រីជេនសូភាឡើងទៅលើវេទិកាជួបជាមួយនឹងជើងឯកចាឆ្នាំចាស់ឆ្នាំ2016ហើយគូទាំងពីរនឹងត្រូវប្រកួតបន្តទៀតដើម្បីរកជើងឯកដែលខ្លាំងនៅក្នុងឆ្នាំ2017នេះឥឡូវនេះចាសសក្ការីយកក្រដាសចាប់ឆ្នោតចាប់ទៅលើប្រធានបទគាំទ្រឬក៏បដិសេធសម្រាប់បេក្ខជនទាំងពីរចាសសឹកតែជើងខ្លាំងចាសបន្តិចទៀតការប្រកួតនេះគឺនឹងកាន់តែរន្ធត់ហើយនៅពេលនេះនៅក្នុងសាលរបស់យើងឥឡូវនេះឃើញថាមានចាភ្ញៀវកិត្តិយសបានចូលមកគាំទ្រលើកទឹកចិត្តដល់បេក្ខជនបេក្ខនារីយើងយ៉ាងច្រើនកុះកោឥឡូវនេះគឺទទួលបានហើយអំពីចាប្រធានបទនៅក្នុងការគ្រប់គ្រងឬក៏បដិសេធទៅលើបេក្ខជននិងបេក្ខការីរបស់យើងនៅក្នុងវគ្គនេះដូច្នេះនាងខ្ញុំសូមចាសូមប្រគល់ជូននៃវេទិកានេះជូនទៅដល់លោកហៅច័ន្ទរដ្ឋាជាអ្នកសម្របសម្រួលចាសូមអរគុណគណៈតបដីនិងអង្គពិធីទាំងមូលជាទីគោរពក្រោយពីយើងបានចិត្តគូដ៏ស្វិតស្វាញតាំងពី16នាក់ខាងស្រី16នាក់ខាងបុរសយកមកប្រកួតគ្នាជាមួយនឹងអ្នកដែលឆ្នាំចាស់ចាស់ជ័យលិភីប្រចាំឆ្នាំ2017ទៅបានទៅលើលោកស្រីជេងសុភាពសូមអបអរសាទរទាំងអស់គ្នាអ្វីដែលធ្វើឲ្យមានការសុប្រាយនោះគឺយើងនៅតែរកឃើញតំណាងនៃនិមិត្តរូបស្ត្រីម្នាក់និងតំណាងនៃនិមិត្តរូបបុរសម្នាក់ដើម្បីឡើងមកប្រកួតគ្នាដើម្បីបង្កើននូវភាពរុងរឿងនិងរីកចម្រើនសម្រាប់ភាពជាអ្នកដឹកនាំនៅកម្ពុជាអញ្ចឹងជំហររបស់បេក្ខជននិងបេក្ខនារីពេលនេះហាក់បីដូចជាតំណាងបុរសដើម្បីបងប្រកួតបង្ហាញពីភាពខ្លាំងរបស់បរិសចំណែកស្ត្រីវិញឈរនៅពេលនេះក៏តំណាងឲ្យនៃការប្រកួតភាពខ្លាំងរបស់ស្ត្រីស្ត្រីខ្លាំងបរិសខ្លាំងកម្ពុជារបស់យើងនឹងខ្លាំងទាំងអស់គ្នាសូមអបអរសាទរវគ្គទី4គឺជាវគ្គប្រាច់ប្រតដើម្បីជ្រើសជើងឯកប្រចាំប្រទេសយើងប្រធានបទភាពជាអ្នកដឹកនាំអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានភាពដាក់ខ្លួនអស្ចារ្យតើអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានភាពដាក់ខ្លួនអស្ចារ្យដែរឬទេដើម្បីឆ្លើយទៅនឹងសំណួរនេះយើងមានបេក្ខនារីទី1លោកស្រីជេងសុភាពជាអ្នកគ្រប់គ្រងប្រធានបទហើយលោកកំអឿនគឺជាអ្នកបដិសេធលើប្រធានបទវគ្គទី1គឺជាវគ្គបញ្ជូនសារគាំទ្រឬបដិសេធទៅលើប្រធានបទពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបេក្ខនារីគាំទ្រឡើងបញ្ជូនសារគាំទ្រប្រធានបទអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានភាពដាក់ខ្លួនអស្ចារ្យរយៈពេល5នាទីសូមអញ្ជើញគោរពគណៈធិបតីគណៈកម្មការនិងអង្គវេទិកាទាំងមូលម្ដងទៀត
ខ្ញុំចូលមកដល់វគ្គផ្ដាច់ព្រាត់ចាសូមគោរពលោកគ្រូកឹមអឿនផងដែរចាខ្ញុំរៀនពីគាត់ច្រើនហើយឥឡូវមកចូលប្រកួតជាមួយគាត់ចាចាអញ្ចឹងកុំឲ្យខាត់ពេលវេលាខ្ញុំសូមចូលទៅដល់ប្រធានបទអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានភាពដាក់ខ្លួនអស្ចារ្យចំពោះខ្ញុំសូមធ្វើការគ្រប់គ្រងប្រធានបទនេះទាំងស្រុងពីព្រោះយើងឃើញថាអ្នកដឹកនាំល្បីៗនៅលើពិភពលោកបើតាមខ្ញុំស្គាល់ខ្ញុំមិនស្គាល់គាត់ដោយសារការតន់គាត់ទេគឺស្គាល់ដោយសារតែអានសភៅយើងមើលប្រវត្តិសាស្ត្រហើយយើងមើលឯកសារផ្សេងៗយើងឃើញខ្ញុំលើកបុគ្គលមួយចំនួនដូចជាមហាថ្មកុនធីដែលបើនិយាយទៅគាត់ដូចជា idol របស់ខ្ញុំយ៉ាងពីព្រោះដោយសារតែពាក្យមួយឃ្លារបស់គាត់ធ្វើឲ្យខ្ញុំកែប្រែខិតខំរហូតមកដល់ពេលនេះអញ្ចឹងគាត់ជាបុគ្គលម្នាក់ដែលដាក់ខ្លួនអស្ចារ្យណាស់បើសិនជាយើងខ្ញុំបានកាលពីប្រហែលខែមុនខ្ញុំបានទៅដល់ប្រទេសឥណ្ឌាហើយខ្ញុំបានទៅដល់កន្លែងដែលជាសារមន្ទីរដែលមានដាក់រូបគាត់ជានិមិត្តរូបហើយមានគេមានសរសេរយ៉ាងច្រើនអំពីគាត់ហើយហេតុអីបានជាខ្ញុំហ៊ានលើកយកគាត់មកថាអ្នកដឹកនាំអស្ចារ្យគឺជាបុគ្គលដែលដាក់ខ្លួនអស្ចារ្យដោយសារតែគាត់បានទៀមទាយកឯករាជ្យមួយឲ្យប្រទេសហ្នឹងបានដល់ជោគជ័យហើយគាត់ជាបុគ្គលម្នាក់ដែលដឹកនាំអស្ចារ្យដែលគាត់អាចជាប់ខ្លួនគាត់ផ្សារខ្លួនគាត់ជាប់ជាមួយនឹងមនុស្សជាច្រើននៅក្នុងប្រទេសរបស់គាត់បើក៏យើងមើលនៅលើរូបភាពបើយើងមើលនៅលើរូបភាពគំនូផ្សេងផ្សេងយើងឃើញថាគាត់អត់មានពាក់អាវផងគាត់កាន់តែឈើមួយហើយគាត់ស្លៀកដូចរបៀបចងក្បិនហើយគាត់ចូលបានគ្រប់ចំណោមមនុស្សហើយអាចកែនប្រជាពលរដ្ឋរបស់គាត់ឲ្យចូលរួមជាកងកម្លាំងក្នុងការតស៊ូដើម្បីទៀមទាយោឯករាជ្យសម្រាប់ប្រទេសគាត់នេះមួយហើយយើងឃើញថាគាត់សូម្បីតែយប់អាត្រៀតក៏នៅតែគាត់អាចចូលជួបជាមួយនឹងមនុស្សគ្រប់មជ្ឈដ្ឋានមិនថាជាទេសករទេសភាពកម្រិតណាទេនេះហើយដែលធ្វើឲ្យគាត់ក្លាយជានិមិត្តរូបដ៏អស្ចារ្យរបស់ប្រជាជនឥណ្ឌាទី1មិនទី2ខ្ញុំឃើញថាអ្នកដឹកនាំផ្សេងផ្សេងទៀតដែលគាត់សិតតែជាអ្នកបានបន្សល់នៅគេឈ្មោះមកដល់បច្ចុប្បន្នខ្ញុំអត់ដែលឃើញអ្នកដឹកនាំណាមួយដែលបញ្ចេញឫកពីក្រអឺតកតោមដាក់អ្នកនៅក្រោមបង្គាប់ហើយនឹងជាពលរដ្ឋរបស់គាត់ដែលគេហៅថាជាអ្នកនៅក្រោមការដឹកនាំរបស់គាត់ទេសំបីតែឥសរជនល្បីល្បីគាត់តែងតែផ្សារខ្លួនគាត់ជាប់ទៅនឹងភាពដាក់ខ្លួនដ៏អស្ចារ្យរបស់គាត់ដោយលោកក្រូសូក្រាតគាត់និយាយថាយ៉ាងម៉េចគាត់ថាខ្ញុំអត់មានចេះអីទាំងអស់អញ្ចឹងនៅពេលដែលគាត់មិនចេះអីទាំងអស់ហ្នឹងហើយគាត់អាចចូលខ្លួនទៅរៀនជាមួយមនុស្សគ្រប់គ្នាហើយគាត់ផ្សារភ្ជាប់បេះដូងរបស់គាត់ជាមួយនឹងមនុស្សគ្រប់គ្នាអាចឲ្យគាត់ក្លាយជាមនុស្សម្នាក់ដ៏អស្ចារ្យហើយគាត់អាចធ្វើឲ្យប្រវត្តិសាស្ត្រចងចាំឈ្មោះគាត់ខ្ញុំលើកយកចំណុចទី3យើងឃើញឲ្យដូចជាព្រះពុទ្ធព្រះពុទ្ធព្រះអង្គគឺលោកដើរប្រោសសัตว์គ្រប់ទីកន្លែងហើយលោកមានគេហៅថាអភ័យក្តីសន្តោសមេត្តាអាណិតអាសូរសូម្បីតែមៀមកផ្ចាញ់លោកហើយក៏លោកនៅតែមិនចាញ់មិនយកឈ្នះមិនតបតជាមួយនឹងមៀដែរលោកនៅតែប្រណិប័តខ្លួនជាអ្នកដឹកនាំម្នាក់ដែលមានលក្ខណៈទន់ភ្លន់ដាក់ខ្លួនហើយធ្វើឲ្យមៀទាំងអស់ដែលចង់ផ្ចាញ់លោកត្រូវคล้ายជាមិត្តរបស់លោកទាំងអស់ហើយយើងឃើញអ្នកដឹកនាំផ្សេងផ្សេងទៀតនៅលើពិភពលោកបើយើងនិយាយពីបច្ចុប្បន្នសូម្បីតែប្រធានរដ្ឋាភិបាលអូបាម៉ាក៏គាត់នៅតែអាចលេងជាមួយក្មេងបានដែរគាត់អាចដើរសេពកុកចូលហាងកាហ្វេយើងមើលឃើញនៅក្នុង YouTube ណាចាឃើញគាត់នៅតែអាចទៅហូបកាហ្វេចូលហើយគាត់អាចគាត់ដួសអាហារដួសអីឲ្យប្រពន្ធគាត់អីចូលទៅភោជនីយដ្ឋានគាត់ធ្វើបានអញ្ចឹងខ្ញុំគិតថាអ្នកដឹកនាំដ៏អស្ចារ្យគឺគាត់ប្រកែកដាក់ខ្លួនណាគាត់អាចសម្របខ្លួនគាត់បានគ្រប់តលៈទេសៈហើយគាត់អាចធ្វើឲ្យមនុស្សគ្រប់គ្នានៅជុំវិញស្រឡាញ់ចិត្តគាត់មិនមែនដោយសារតែគ្មានតួនាទីខ្លួនឯងជាអ្នកដឹកនាំហើយមិនអាចដាក់ខ្លួនអស្ចារ្យបានទេអញ្ចឹងខ្ញុំនៅតែគ្រប់គ្រងទៅលើប្រធានបទរបស់ខ្ញុំថាអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលដាក់ខ្លួនអស្ចារ្យចាសសូមអរគុណបាទអរគុណច្រើនមែនទែនសម្រាប់បេក្ខនារីគ្រប់គ្រង
chưa mình to xong chuyên từ bay cả chân bạn đi sai vinh mà đòn xong anh chơi đang mình chun xa bạn đi sai bên thiên đồng bọn gặp pi pram để tì xong chơi bà xong ở khốn xong chỉ bắt thăm khi ông cần xong gặp vài một cung và thay ra này thay ra cổ bà ông chỉ tì cổ bà sạc ra và khi bà xong cổ bà đó cái nạ cam ca vi đồng lai cái đôi chị ấy đóng ở lúc lúc xây nên cả nhà ôn bà ôn đừng ọ để bán cho rùm được nông rửa xuyên đi bà khi ông bất chí miên dùm nàng đã bàn chụp đại khu thầm mấy và bởi vì bà bông dùm bạn làng máu cứ thà đại khu chắc và đại khu yên chắc một tí vô nơi chỗ chân cho môi khí nê nơi phung cho môi khí nê bà chân chỉ cần lên sau hơi ở con nắp hiệp nhầm đừng chi diêm bọ sài bà đại bà dương bị nứt mơ từ lơ bật thiên là bọt tay mà đó bà phịp dương mơ đừng ọc nế nẹ đặng nòm ọc cha cư chia một nút đài miên phịp đặng luôn là ọc cha bà nơi khăn ông ní cư viết tù lông tù liên nà bà nẹ đặng nòm ọc cha nâng đặng nòm nơi đầm bàn là dí hay có lô khẳng lệch hãy đặng nòm sật tha ban nâng bạp nà bà chia sật tha ban đài dô prạc cầm rái rư có ọt dô prạc cầm rái hai ta vì sao là phép đặc nôm nâng thấm bằng nà và chia nẹ đặc nôm luôn ánh rưu có chia nẹ đặc nôm bật tế chiết rưu có chia nẹ đặc nôm cọm hôn rưu có chia nẹ đặc nôm cửa xa chẳng bật thiên là bắt tử liên bạp nì và khi nhóm bạn để xài và cứ thăm bằng ai dơ bàn tế bà bật thiên bắt nế cứ thăm vì tử liên bệnh chẳng cứ nhóm xong bạn để xài chẳng xong tại mà đón thá ca đặc luôn và khi nhóm dơ variable pi mà này giấy bà ca đặc luôn bà ca đặc luôn tại môi cốt bà vi chia dương cổng phong này dây ông pi ạ tắc cho rắc bà xong mình chạy ở phía chân đăng đọc cái này dương tầng ọc cái này cổng phong đại bị phía xa rương ạ tắc cho rắc cả năng dây pi ạ tắc cho rắc cứ dương ọt ai do viêm môi bà do tạ chạy ạ tắc cho rắc môi rưu có côn là phía môi bà này khăn nông chùm nào cái hai ta côn là sầm bắt đỏ tràn để thưa ơi mà nó khai từ chia nẹt đặt nòng bàn bà chân cứ tháp bờ mơ của thiên bắt nó tới cứ tháp do ở bàn mong bà nhưng ở ai do bàn mong vì từ lia thông thiên chẳng bà chân bà khi em xong tim mũi nhầm do nhầm vào về bỏ tim mũi để tàu rừng xong bay tập bịa đặt luôn nắng còn khi em xong kết tha viêm miên này bạn để sai khai ta hơi được không nừng bà bịa tha đặt luôn nắng cứ tam bất tử bởi vì khóc cái này trong giới tham bảo sân trên nơi ở dí à đặt luôn nó nghiền thở cái chân dây chân mà nơi ở dí nừng nơi chân nơi ấy nó có kinh dây hướng ở dí này vẫn bởi rốt cái toàn trào dù vậy mà nơi rốt cái ọn dây bị rương đặt luôn này thì bà xông bay tại Aristotle nó và Aristotle nó có toàn trào nơi ở bây đây lược lại nó cứ dù đây mà hỏi hỏi ở nè tè sản nạ bị tu rồi bỏ chôn chít Scottish măng David Hume măng hay nưng tesana vị tu robot Lamont Frederick nưng có quật tọt chào đai ba cứ quật criticize măng ba quật rích quân đai mà đong a nưng ñom nhai pi variable tí 1 ba nhai pi athay tí 1 pra athay tí 2 đai sam khan chieng nưng tiet bơ sân ti jeung mơ bachabon ni a vây đai thvơ oi munuh mneak khlai chia neak đak nom đọ oh cha ba ni mần men pưng te lơ tae ca đặt luôn ở cha thế bà cứ dương ai ao thì vô mình đây mê đặng nom bà mê đặng nom cứ tha miên tạ chờ đặc chờ nè vậy tức miên cái hai tha ca sao chiêu chỉ tra ban bằng hai tha tạ chờ đặc rồi bỏ mê đặng nom nâng miên tra bà tăng quy đôi chia ông mặt ca từ tua khó trời quen chẳng phim khla hàn ca sơn lanh anh chẳng chẳng vậy tới miền trời anh tiệt vào về miền miền tập văn năng á bà chẳng hãy bàn khi nhâm sông ca pia nữ chấm nói đi bà cứ tha dương ọt ai vô cái hai ta tạ chờ đắc muối vô màu an tha vi cứ chia tạ chờ đắc đài thu oi mình nuôi muối ở cha thì vô sùng cung mà lấy về miền panh ha smok smang tràn miền tên bà sùng cung mà lấy về áp thì vọt chẳng về miền panh ha nâng về tràn khang miền tên đài tiêm ti ở nẹt đắc nom từng cư miên bà cài tại pi ở rừng chấm xâm lược do chấm nói môi để thống cư rừng vision bà rừng chặt khâu bị xài chặt
ខុសវិស័យការធ្វើផែនការហើយនឹងការសម្រេចផែនការនោះគឺជាគុណភាពឬក៏លក្ខណៈសំខាន់សម្រាប់ថ្នាក់ដឹកនាំបាទបាទសូមអរគុណបាទបាទអរគុណច្រើនសម្រាប់បេក្ខជននិងបេក្ខនារីដែលបានបញ្ជូនសារគាំទ្រនិងបដិសេធលើប្រធានបទរបស់ខ្លួនឥឡូវនេះយើងឈានចូលដល់វគ្គទី2វគ្គទី2គឺជាវគ្គដែលបេក្ខជននិងបេក្ខនារីទាំងពីរមានសិទ្ធិសួរគ្នាមួយអ្នកមួយសំណួរហើយបន្តមកគឺខាងខ្ញុំជាអ្នកសម្របសម្រួលគឺនឹងសួរពីសំណួរហើយបន្តមកគឺយើងនឹងឲ្យទៅគណៈកម្មការនិងអ្នកចូលរួមអាចសួរមួយសំណួរបន្ថែមទៀតអញ្ចឹងដើម្បីកុំឲ្យខាតពេលសូមអញ្ជើញបេក្ខជនបដិសេធសួរមួយសំណួរទៅបេក្ខនារីគាំទ្រសូមអញ្ជើញបាទសូមអរគុណភាពដោយសារតែយើងជជែកគ្នាពីរឿងអត្តចរិតអញ្ចឹងយើងអត់អាចនិយាយគ្រាន់តែលើកយកតួអង្គធំធំមកបានទេយើងត្រូវបញ្ជាក់ជាលក្ខណៈគេហៅថា literature review បាទតើភាពអាចមានអំណះអំណាងអីដែលប្រកាសជាងនឹងបន្តិចតាក់ទងទៅនឹងការសិក្សាស្រាវជ្រាវបាទព្រោះវាជាផ្នែកមួយសំខាន់អង់គ្លេសថា humility ហ្នឹងគឺថាភាពដាក់ខ្លួនដល់អស្ចារ្យតើអាចលើកយក literature review បាទការសិក្សាអំពីអក្សរសាស្ត្រណាមួយដែលបង្ហាញបញ្ជាក់ដោយអ្នកប្រាជ្ញបាទដែលដើម្បីការពារនៅមតិរបស់យើងព្រោះលើកតែអ្នកនេះមកយើងអត់ច្បាស់ទេបាទព្រោះគាត់យើងមិនដែលទៅស្គាល់គាត់ផងយើងគ្រាន់តែសន្និមត់ទេបាទអរគុណបាទចាសូមអរគុណលោកគ្រូសំណួរនឹងត្រូវឲ្យត្រូវមានអំណះអំណាងអញ្ចឹងខ្ញុំដោយសារថាខ្ញុំអត់បានទៅដល់សិក្សាស្រាវជ្រាវទៅដល់ថាត្រូវតហោអ្នកណាមកធ្វើជាអំណះអំណាងប៉ុន្តែខ្ញុំយកអំណះអំណាងពិតមកតែម្ដងចាយើងកថាខ្ញុំគិតថាការដាក់ខ្លួនមិនមែនមានន័យថាសម្ដៅទៅលើអត្តចរិតតែមួយមុខទេវាមានរឿងច្រើនហើយនៅទីនេះខ្ញុំសូមលើកយកអ្វីថាដែលអ្នកដឹកនាំដ៏អស្ចារ្យគឺជាមនុស្សដាក់ខ្លួនដ៏អស្ចារ្យខ្ញុំសូមលើកយកស្ថាប័នគ្រួសារគឺមាតាបិតានឹងតែម្ដងខ្ញុំអត់ទៅយកនៅណាឆ្ងាយទេចា៎ហេតុអីពីព្រោះខ្ញុំឃើញថាចង្កោមគ្រួសារដ៏ល្អភាកច្រើនអាចមិនដោះកូនរបស់គាត់ខ្លះជាមនុស្សល្អហើយជាអ្នកដឹកនាំអស្ចារ្យច្រើនណាស់នៅពេលដែលមានមាតាបិតាជាមនុស្សពូកែហើយមាតាបិតាហ្នឹងឯងជាអ្នកដឹកនាំម្នាក់ដែលដាក់ខ្លួនបំផុតចំពោះកូនរបស់គាត់ពីព្រោះគ្រប់កលៈទេសៈនិងពេលវេលាគឺគាត់អាចផ្ដល់ឲ្យកូនរបស់គាត់គ្រប់យ៉ាងមិនថាយប់មិនថាថ្ងៃមិនថាក្តៅមិនថាខ្យល់ភ្លៀងផ្គររន្ទះគឺមាតាបិតាហ្នឹងឯងគឺជាអ្នកជួយកូនជាអ្នកដឹកនាំកូនអញ្ចឹងខ្ញុំជឿថាបើយើងទៅរកអំណះអំណាងនៅណាឆ្ងាយអីប្រវត្តិសាស្ត្រអក្សរសាស្ត្រណាមកអះអាងខ្ញុំអត់យកទេខ្ញុំយកតែអ្វីដែលកើតមានជាក់ស្ដែងហើយអ្វីដែលធ្វើឲ្យមនុស្សបានប៉ះបានកាន់មានអារម្មណ៍ហើយដឹងមានន័យថាក្លិនប៉ះអារម្មណ៍ការប្រតិកគ្នារវាងបេះដូងនិងបេះដូងអញ្ចឹងហើយបានធ្វើឲ្យយើងរកឃើញថាស្អីទៅដែលយើងអាចដឹកនាំគ្នាបានពិតប្រាកដអញ្ចឹងឪពុកម្ដាយគឺជាអ្នកដឹកនាំដ៏អស្ចារ្យដែលបានដាក់ខ្លួនយ៉ាងអស្ចារ្យក្នុងការជួយយើងម្ដាយខ្ញុំគាត់បានធ្វើជាអ្នកដឹកនាំដ៏អស្ចារ្យក្នុងការនាំខ្ញុំឲ្យមកដល់ពេលនេះដោយសារតែគាត់ជំរុញខ្ញុំគ្រប់បែបយ៉ាងសូម្បីតែពេលខ្ញុំចង់ឈប់រៀនក៏គាត់មិនឲ្យខ្ញុំឈប់រៀនដែរគាត់នៅជាមួយខ្ញុំរហូតមកដល់សប្ដាហ៍សូម្បីតែខ្ញុំមានបញ្ហាក៏គាត់ខលទូរស័ព្ទមកពិភាក្សាជាមួយខ្ញុំជាមិត្តជាទីប្រឹក្សាដ៏ល្អអញ្ចឹងតរអ្នកដឹកនាំអស្ចារ្យណាទៀតដែលដាក់ខ្លួនអស្ចារ្យជាឪពុកម្ដាយយើងអញ្ចឹងខ្ញុំនៅតែការពារថាអ្នកដឹកនាំអស្ចារ្យមិនចាំបាច់ទៅយកអ្នកណាឬថាលោកគ្រូនៅបក្សសាថាមិនឲ្យខ្ញុំយកឆ្ងាយឥឡូវខ្ញុំយកក្បាយខ្លួនខ្ញុំតែម្ដងយកមកនិយាយហើយខ្ញុំនឹងធ្វើរឿងនេះទៅដល់កូនរបស់ខ្ញុំទៀតគឺខ្ញុំនឹងធ្វើជាអ្នកដឹកនាំដ៏អស្ចារ្យក្នុងការជួយកូនរបស់ខ្ញុំអញ្ចឹងសរុបមកខ្ញុំចង់ឲ្យចង្កោមគ្រួសាររបស់ខ្ញុំបណ្ដោះអ្នកដឹកនាំល្អល្អគឺអ្នកដឹកនាំដែលមានភាពដាក់ខ្លួនដ៏អស្ចារ្យចាសូមអរគុណបាទអរគុណច្រើនសម្រាប់ Pack Canary សូម Pack Canary គ្រប់គ្រងសួរមួយសំណួរទៅបេក្ខជនបដិសេធវិញសូមជឿសំទោសលោកគ្រូ
จ้าขย่มจังจะมีบัวลูกหูทาลูกหูทาเนี่ยดักน้อมแม่นแต่สมดาเลือดตะเฉดตะมวยไอ้เธอจะเนี่ยดักน้อมท่าอ้อจ้าบ้านเอปั้นขย่มจังไอ้ลูกหูช่วยประโยชน์ปีไอ้ขย่มสนามเต็กท่าดักขลุ่นนั่งเบียนในทำไม่แห่ตะเฉดนั่งเบียนในทำไม่หัดไอ้บ้านเจริญกรุงใหญ่ท่าอัตตะเฉดนั่งวิจิกาดักขลุ่นจ้าสมช่วยประโยชน์ติดลูกหูบาสมอคุณเพียบคุณสมมนหนึ่งฉลาดสมบ่อตะโกนติดแต่ตรงหนึ่งสมนูนนั่งยิ้มเคยท่าคืออัดบานฉลาดดอยเป็นลิงเต้คือท่าเลือกโยกเนี่ยมันได้ปนใจมันเป็นเจียกาเกี่ยวกับท่ากาดักลวนเต้ยิ้มมือตึ๊กดับตึ๊กเจียกาจุ่มรุนเลือกตึ๊กจัดตะเวนเต้บาจังเวียอัดโจลตึ๊กน้องเอาไว้เด็กยิ้มสมนูนตีมุ้ยคืออัดบานฉลาดท็อปจังแต่ตรงตรงหนึ่งភាពសួរខ្ញុំមកវិញនេះគឺថាតាមពិតពីទៅបកស្រាយអានឹងឲ្យខ្ញុំស្ដាប់ទៅវិញព្រោះដោយសារតែភាពចាប់ទៅកន្លែងហ្នឹងបើឥឡូវបើសិនជាគាត់ឲ្យដាវមកខ្ញុំខ្ញុំកាប់កវីកវត្តលេងតិចមើលបាទដាក់ខ្លួនដល់អស្ចារតាមពិតបងប្អូនចង្អល់មើលខ្ញុំនៅណាបាទបងប្អូនសុំចង្អុលបន្តិចបាទបាទអូខេបងប្អូនឃើញខ្ញុំនេះតាមពិតដោយសារតែខ្ញុំចាប់ពន្លឺហើយ reflect បាទ reflect ទៅភ្នែកបងប្អូនវិញបាទបងប្អូនឃើញអញ្ចឹងឯងបាទអានោះគឺជាគេហៅថាអ្វីដែលយើងមើលឃើញពីខាងក្រៅបងប្អូនតែពីខាងក្នុងរបស់យើងយើងអត់បានបញ្ចេញពន្លឺនឹងទេបាទអត់បានស្រូបពន្លឺនឹងទេអញ្ចឹងមនុស្សយើងភាកច្រើនងងឹតនៅខាងក្នុងភ្លឺនៅខាងក្រៅប៉ុន្តែងងឹតនៅខាងក្នុងអញ្ចឹងភាពដែលអដែលខ្ញុំអាចបញ្យល់ភាពទៅវិញរឿងតាក់តងដាក់ខ្លួនដល់អស្ចារ្យហ្នឹងមានន័យថាដាក់ដើម្បីស្រូបពន្លឺចូលនៅក្នុងខ្លួនដើម្បីទទួលយកនៅមតិរបស់អ្នកដទៃដើម្បីអភិវឌ្ឍខ្លួននេះគឺជាបញ្ហារបស់មនុស្សទូទៅក្នុងពិភពលោកដែលមានតែពន្លឺនៅខាងក្រៅប៉ុន្តែងងឹតនៅខាងក្នុងដោយសារតែភាពក្អេងក្អាងបាទនេះគឺខ្ញុំគ្រាន់តែចង់បង្ហាញថាចង់ពន្យល់ភាពទៅវិញដោយសារតែតាមពិតទៅវាគឺជាអ្វីដែលភាពគួរតែអាចប្រាប់ខ្ញុំប៉ុន្តែខ្ញុំអាចចែករំលែកទៅភាពនៅក្នុងន័យហ្នឹងដូច្នេះយើងឃើញថាបើសិនជាត្រឡប់បន្តិចមកវិញហ្នឹងឃើញថាភាពដាក់ខ្លួននេះគឺអាចមានន័យក្នុងន័យហ្នឹងគឺថាយើងដាក់ខ្លួនដើម្បីរៀនសូត្របាទហើយជាទូទៅនៅពិភពលោកគឺយើងនៅខ្វះកន្លែងហ្នឹងបាទសូមអរគុណបាទអរគុណច្រើនចំពោះបេក្ខជននិងបេក្ខនារីទាំងពីរបានសួរសំណួរគ្នាហើយឥឡូវនេះជាបន្តឈានមកដល់ខ្ញុំម្ដងក្នុងនាមជាអ្នកសម្របសំណួរខ្ញុំសូមសួរទៅខាងបដិសេធជាមុនពាក្យខ្មែររបស់យើងបាននិយាយថាងើយស្កកអោនដាក់ក្របពូកែខាងអីនឹងស្លាប់ខាងនឹងអ្នកក្លាហានស្បែកដាច់អ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាទាំងអស់នេះគឺវាពិតជាបានបង្ហាញថាណែនាំឲ្យមនុស្សជាតិយើងត្រូវមានភាពដាក់ខ្លួនអញ្ចឹងមានន័យថាដើម្បីឲ្យយើងខ្លាយខ្លួនទៅជាអ្នកដឹកនាំដ៏អស្ចារ្យគឺត្រូវតែដាក់ខ្លួនដ៏អស្ចារ្យមិនអញ្ចឹងអញ្ចឹងសូមឲ្យបែកកជនបដិសេធសូមឆ្លើយសូមជឿបាទសូមអរគុណសុភាសិតខ្មែរមួយចំនួនអាចថាត្រូវប៉ិនមួយចំនួនទៀតអាចថាត្រូវកែតម្រូវបន្តិចបន្តួចដើម្បីឲ្យស៊ីទៅនឹងបរិបត្តិរបស់ប្រទេសយើងដែលកំពុងតែអភិវឌ្ឍខ្លាំងហើយជាពិសេសនៅក្នុងពិភពលោកដែលscience and technology បាទមានន័យថាវិទ្យាសាស្ត្រហើយនិងបច្ចេកវិទ្យានឹងគឺវាទៅលឿនមែនទែនបាទអញ្ចឹងចង់និយាយថាអ្វីដែលយើងត្រូវធ្វើនោះគឺមិនមែនតែរឿងនៅអង្គុយអោនដាក់ក្របនោះទេបាទគឺយើងត្រូវប្រឹងប្រែងបាទបងប្អូនត្រូវតែប្រឹងបាទនៅក្នុងទស្សវត្សនេះជាពិសេសនៅក្នុងសម័យបច្ចុប្បន្នគឺថាយើងត្រូវតែព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីបង្កើតជា dream បាទបង្កើតជា dream យើងត្រូវតែហ៊ានបាទយើងត្រូវតែលុះបាទនៅក្នុងនឹងខ្ញុំគិតឃើញថាបងសម្បត្តិជាឧទាហរណ៍នោះនៅទីនេះដែររស់រវើកទេបងណាគឺថាបងបានប្រឹងប្រែងស្ទុះស្ទាចេញមក
បាទបើសិនជានៅតែងុកងុកបាទមិនព្រមហក់ចេញមកខ្ញុំគិតថាអត់មានបងសម្បត្តិទេហើយជាការតាមពិតទៅគឺជាការបាត់បង់ធនធានមួយដែរដែលបងសម្បត្តិរៀនត្រឹមថ្នាក់ទី6ហើយប្រកែដល់កម្រិតហ្នឹងខ្ញុំគិតថាបើសិនជាបងសម្បត្តិរៀនរៀងខ្ពស់ជាងនឹងបន្តិចបាទរឹតតែខ្លាំងជាងនឹងបាទខ្ញុំគិតថាអ្វីដែលគាត់ពូកែគឺមិនស្លាប់នឹងរឿងហ្នឹងឯងបាទស៊ីសងរឿងអ្នកខ្លះគាត់លេងកំភ្លើងអីបាញ់អាហ្នឹងមិនដឹងទេប៉ុន្តែខ្ញុំជឿថានៅក្នុងនេះយើងតាក់ទងរឿងថាលេងប្រកែអីស្លាប់ហ្នឹងគឺអត់ទេខ្ញុំគិតថាបងសម្បត្តិប្រកែទៅប្រកែទៅបាទយើងឃើញថាអ្នកដែលដឹកនាំប្រកែទៅប្រកែទៅបងរដ្ឋាប្រកែទៅប្រកែទៅហើយខ្ញុំឃើញថាគ្នាយើងនៅទីនេះបងប្អូនដែលបានចូលរួមជាពិសេសបាទបងប្អូនបេក្ខជនខាងនារីខាងបុរសខ្ញុំគិតថាឆ្នាំក្រោយបងប្អូននឹងប្រកែជាងនឹងបាទដូច្នេះបងប្អូនសាកលេងលបែងជាមួយ leadership debate ទៅខ្ញុំជឿថានឹងមិនស្លាប់ដោយសារតែរឿង debate ទេតាមមើលបាទអញ្ចឹងបាទហើយក៏មិនហ៊ានស្បែកដាច់ដែរការពិព្រឹកមិញខ្ញុំលើកឧទាហរណ៍បងសម្បត្តិដែលដើម្បីលើកទឹកចិត្តគាត់កុំឲ្យគាត់ចុចទូរស័ព្ទពោះព្រឹកមិញហ្នឹងគាត់លេងមុននឹងតិចគាត់លេងឈឺឈឺតិចបាទចំក្រសួងអប់រំតែម្ដងបាទបែរលោកជំទាវបងខ្ញុំគាត់នៅនឹងដែរប៉ុន្តែខ្ញុំគិតថាវាគឺជាគតិបណ្ឌិតមួយគឺជាអ្វីដែលគាត់ហ៊ាននិយាយហើយនៅក្នុងសង្គមយើងត្រូវតែហ៊ានទទួលអញ្ចឹងខ្ញុំគិតថាមិនគាត់ហ៊ានស្បែកដាច់ខ្ញុំគិតថានឹងមិនមានបញ្ហាអីទៅចំពោះបងទេព្រោះឥឡូវនេះសង្គមយើងក៏គេយល់ដែរបាទហើយលោកជំទាវបងក៏មិនប្រកាន់ដែរអញ្ចឹងខ្ញុំគិតថាយើងនឹងព្យាយាមប្រឹងប្រែងឲ្យតែធ្វើម៉េចប្រទេសជាតិយើងបានរីកចម្រើនបាទសូមអរគុណបាទតើតើនឹងបេក្ខកណ្ដាលគ្រប់គ្រងវិញម្ដងស្ដៀងគ្នានឹងលោកដែលខាងបដិសេធបាននិយាយបាញ់មិញអញ្ចឹងបើអ្នកដឹកនាំដែលអ្នកដឹកនាំអស្ចារ្យក៏ត្រូវតែដាក់ខ្លួនអស្ចារ្យអញ្ចឹងមានន័យថាគាត់នឹងមិនធ្វើខ្លួនឲ្យទៅជាមនុស្សមិនលេចធ្លោអស្ចារ្យឬក៏គាត់មិនទទួលបានការគោរពកោតសរសើរដើម្បីឲ្យគេដើរតាមទេពីព្រោះបើគាត់ជាអ្នកដឹកនាំអស្ចារ្យគាត់ត្រូវតែដាក់ខ្លួនអស្ចារ្យអញ្ចឹងវាបាត់ភាពលេចធ្លោបាត់ភាពគោរពកោតសរសើរនឹងគ្មានអ្វីមួយដែលប្លែកពិសេសជាងអ្នកដតីផងអញ្ចឹងតើធ្វើម៉េចបានគាត់អាចคลายទៅជាអ្នកដឹកនាំដ៏អស្ចារ្យបានសូមអញ្ជើញយល់សំណួរចាយល់ចាសូមអរគុណលោកគ្រូចំពោះសំណួរដែលលោកគ្រូសួរថាបើអ្នកដឹកនាំអស្ចារ្យគឺជាអ្នកដាក់ខ្លួនដ៏អស្ចារ្យតែធ្វើម៉េចបើដាក់ខ្លួនអស្ចារ្យអញ្ចឹងធ្វើម៉េចអាចទៅខ្លាយបានបើសិនជាគាត់អត់ធ្វើឲ្យគាត់លេចធ្លោណាដោយសារតែគាត់ដាក់ខ្លួនអត់អាចលេចធ្លោហើយអត់អាចផ្លាយពិសេសជាងអ្នកដតីទេចាចំពោះសំណួរនេះខ្ញុំសូមឆ្លើយថាអ្នកដឹកនាំអស្ចារ្យបើគ្រាន់តែគាត់ដាក់ខ្លួនហេតុអីបានថាគាត់មិនលេចធ្លោខ្ញុំគិតថាបុគ្គលដែលអស្ចារ្យគឺជាបុគ្គលដ៏សាមញ្ញបំផុតហើយក៏មានទ្រឹស្ដីជាច្រើនបានលើកឡើងមកដែរសូម្បីតែលោកជំទាវអាដាមនៅទីនេះហើយនឹងប្រធានក្រុមហ៊ុនជាច្រើនមកដល់ពេលនេះគាត់នៅដាក់ខ្លួនដូចជាគណៈកម្មការនៅតែមកអង្គុយមកស្ដាប់មកចូលរួមទាំងអស់គ្នាគឺគាត់បានដាក់ខ្លួនដាក់ចិត្តគាត់មកចូលរួមនៅក្នុងកម្មវិធីនេះនេះគឺជាការដាក់ខ្លួនមួយរួចទៅហើយហើយហេតុអីថាมันអាចដេកខ្លួនมันអាចផ្លែកពីព្រោះថាការដាក់ខ្លួនដល់អស្ចារ្យនេះគឺកាន់តែធ្វើឲ្យអ្នកដឹកនាំកាន់តែមានប្រជាប្រិយភាពជាងមុនហេតុអីពីព្រោះការដាក់ខ្លួនគឺធ្វើឲ្យមនុស្សដែលមានឋានៈតូចទាបខ្ញុំរៀបថាតូចរហូតដល់ឋានៈកណ្ដាលឋានៈខ្ពស់អាចមកគៀកនឹងអ្នកដឹកនាំដែលមានភាពដាក់ខ្លួននឹងនៅពេលដែលមនុស្សជាច្រើនអាចចូលមកគៀកនឹងខ្លួនគាត់គឺធ្វើឲ្យគាត់ទៅកាន់តែមានប្រជាប្រិយភាពមែនទេបងប្អូនទាំងអស់គ្នាខ្ញុំចង់ជម្រាបសួរថាតើមានមនុស្សប្រមាណអ្នកនៅក្នុងសាលនេះដែលមានឋានៈតូចទាបខ្ញុំសូមអភ័យទោសខ្ញុំគ្រាន់តែឧទាហរណ៍ឯងបើសិនជាមានអ្នកធំណាម្នាក់ឧទាហរណ៍យើងអត់ដែរស្គាល់តើយើងប្រកាសទេថាយើងហ៊ានយកខ្លួនយើងទៅក្បែរខ្លួនគាត់បើសិនជាគាត់មិនដាក់ខ្លួនហ៊ានទេចា
chăng mẹ đặt non đỡ cha đâu phải để quạt che đặt luôn đỡ cha cứ quạt từ tua ban phải chia phải dịp căn tại khăng căn tại khăng pi mình nuốt cướp sờ to bản nã hay nhom chưa thang cả bao chân nót nơi am ở đây còn lo mà đại bát thiên thập đại vô chân này có đại sa tại quạt đặt luôn từ cướp còn lại đồng bay ai bị chia bộ đoạn am đấy thưa ca quan tro quạt đại ban chỉ quạt ai bao chân nót ban mình tha pi chân nón Obama rồi hốt đâu mà ai chân nón ở lục đồ nà tram nhom ắt chăng gì ấy chân bên tai ca đặt luôn đó cha cứ mình trăm để thưa ở quạt lịch lô tê cứ thưa ở quạt miên phải chia phải hiệp tẹt tiền ca quan tro pi mình nuốt cướp lập hết mình tha mình nuốt nó không sự tuột này nhưng chấm po sự nuốt lộc rú nhom cất tha mình men chỉ hướng mũi mình lịch lô ấy cứ chỉ hướng chui nẹt đặt nom từ vành tê cha xong ở quần bà ở quần chén xem mẹ bay Canada quan tro lần này viết tẹt tôn nâng rừng nâng đại miền đi tha bà nẹ đặc nom Osha thời tại thơ luôn bọn tiếp tới group mà nô group khnề rồi chỉ môi mà nô đại group sờ to bản nạ mình chi diêm ngớp ỏi phát bị kê anh chẳng miền đi viết sáp nâng tức đây thả bọc cô sai cúp chỉ môi nô ná nâng khai tới chia nẹ nâng miền đi tha xếp cúp chỉ môi pía cư viên nâng khai chia phía xếp cốp cho mùi nâng bẩn đất nâng khai tới chia bẩn đất bà phụ có đã luôn ta cướp sở tọp và nạ rồi có sở tọp mà nụ ảnh chân ta thơ mạnh ôi con ai phát bì kê anh khai chia nạ đất nôm ôi cha cơn rạp tốn chà tôn ôi cơn chân xong chân ở bay nửa tỷ xem nuốt canh thật ngôn từ thằng ngôn từ xong xong tiếp đây ai cầm lăng chặt để khăng chân đang tính mất cha con chụp vô lục ruột là tha bậc cai xua mệt tên cha bên tại bậc nhóm chia lai xem nuốt lục ruột bán chưa chỉ riêng ở cha tam bất tiệt tha nè đặc nom ở cha nên cứ quật ở cha cướp giang hay đôi tờ hai tăng pi ạ tạ chỉ đặc chấm nè đăng chấm niêng bắt bị sao phù dương ban này dễ hay người dùng mình này sẽ tên nè đặc nom phiệp chỉ nè đặc nom cứ dương đặc kẻ đào đặc ở đào cột đào mình nhé cha chẳng cứ kê ban đa tam quạt đôi tờ hai mình nuôi chỉ tra nó cha cho bậc quan tờ quạt đặc luôn tờ xếp cốc tha bịa cha tha xếp cốc biết ban pi là xếp cốc chào ban chào xếp cốc nè phật ban nè phật sinh nuôi là guru mình nhé bọn tai nè đặc nom ở cha mình mẹ đặc luôn bật tiếp từ rô bọc cồn ở nâng hai từ thưa tam bọc cồn nâng ấy cứ qua từ cái prai bọc cồn chẳng ở nâng ở khai chỉ nè đặc nom đôi quạt bị pro quan miên phiệp ở cha rồi từ hai hướng ấy quan từ bọc cồn phật sa qua từ ở kê ô tiên giải quạt phật sa đấy bọc cồn thưa cha qua ở kê ô tiên qua thưa cha đấy mẹ nên bằng bồn ở khnía chăng bọc cồn ở cha mẹ từ xếp cốt nè na từ thưa tam nè nâng ấy cứ cai prai mà nâng ở khai chi mà nâng ở cha hay ai bọc cai chiên quạt tiệm chăng nhom chăng bị chẹt lang vành tha bịa sao bê khla mình bọc cồn thắt trơ từng ao hay sụp phía sứt mình bọc cồn thắt trơ từng ao hay sầm khăn dương che ruo nước nông bạ để bọt ná hay dương che riệp chom bia dạng ná dương mình ai bị chăng đại khát dương mình ai sọp đại khát phần tai dương trơ tề rô đầm nó sai muối đau tề rô phiệp trầm trứ phiệp bị chìm biến hay rô tề rô phiệp đi chìm đàn đôi khnì nẹt đắc nom ở cha cứ chia mình nô để ai thưa ai ở vậy vậy để nơi chung không luôn ở cha rôm tiếng khôn ai nâng mình nô đây cầm phong đa tam bờ sân chỉ kê ai đa tam quạt đo cô đa hay cái ai sầm rạch cô bầm nón bọc bọc kế để thang cai prai ở khai chi mình nô đây bậc cai đôi quạt hay ai bậc cai chi quạt nâng hai cứ chỉ nẹt đắc nom ở cha chân dương mình ai sân là mật ha khoan tạc quạt ở cha quạt tạc đắc luôn hay bài chỉ từ khai chi mình nô đây kê bàn tề chân khi nhâm sông sờ rộp sẽ đây mau vinh thá phép đây thô được bao bọc cồn mình men ở sai để ca quạt xếp cục mình được khâu hay cứ quạt chui mình nuôi từng ao nâng ở khai chi mình nuôi ở cha bên bàn cha sông ao cồn trên từ bay cái chuyện con tru bên mà đóng bà nẹt đặt nòng giường mình đã luôn ở
ឲ្យ អស់ ចាំ មាន កត នឹង នៅ ខ្ពស់ ផុត ពី គេ ឯង ឬ នៅ ពី លើ គេ ឯង អញ្ចឹង ធ្វើ យ៉ាង ម៉េច ដើម្បី ឲ្យ កត ឲ្យ តម្លៃ ដល់ មនុស្ស ធម្មតា ដូច គ្នា បើ កត មិន ឲ្យ តម្លៃ មនុស្ស ទៅ ផង តើ ធ្វើ ម៉េច កត អាច ក្លាយ ទៅ ជា អ្នក ដឹក នាំ ដ៏ អស្ ចារ្យ បាន បាទ សូម អរគុណ ដោយ ដែល ខ្ញុំ បាន លើក ខាង ដើម តាម ពិត ពាក្យ ថា អស្ ចារ្យ នេះ គឺ យើង ថា អ្នក ដឹក នាំ ដែល អស្ ចារ្យ ហើយ វា និយាយ ទលាយ ធំ ធំ ទូ ទៅ អញ្ចឹង អញ្ចឹង អ្នក ដែល អស់ អ្នក ដែល ធ្វើ រឿង អស្ ចារ្យ ដូច ជា ចង់ និយាយ ថា វា មិន មែន ជា តាក់ទង ទៅ នឹង ការ ដាក់ ខ្លួន នេះ មិន អញ្ចឹង ការ គ្រាន់ តែ ដាក់ ខ្លួន គឺ មិន មែន អស្ ចារ្យ ទេ ដែល ចង់ និយាយ អញ្ចឹង ណា ខ្ញុំ ចង់ នៅ កន្លែង នេះ ដែល ខ្ញុំ ចង់ បង្ហាញ ថា មាន តែ ការ អ្នក ដែល អស្ ចារ្យ គឺ ជា អ្នក ដែល មាន dream ហើយ មាន ចក្ខុ វិស័យ ដែល អស្ ចារ្យ បាទ គឺ មិន មែន ជា អ្នក ដែល ដាក់ ខ្លួន ដល់ អស្ ចារ្យ ទេ កាន់ ថា មាន ចក្ខុ វិស័យ ដល់ អស្ ចារ្យ មាន ន័យ ថា តាម ពិត ទៅ ពី អស្ ចារ្យ នឹង គ្រាន់ តែ ត្រឹម គេ ដើរ តាម វា អត់ ទាន់ អស្ ចារ្យ ទេ តល តែ មើល ឃើញ អ្វី ដែល គេ អត់ មើល ឃើញ បាន វា អស្ ចារ្យ តល តែ ធ្វើ គម្រោង មើល ឃើញ ហើយ ធ្វើ គម្រោង ប្រតិបត្តិ ហើយ ទៅ ដល់ បាន គេ ហៅ ថា អស្ ចារ្យ បាន យើង មើល នៅ ក្នុង ពេល បច្ចុប្បន្ន នេះ វា មាន បញ្ហា ជា ច្រើន បាទ ដោយ សារ តែ មាន អ្នក ដាក់ ខ្លួន នឹង បាទ ត្រូវ បាន បន្សល់ ទុក នៅ ការ ងារ មួយ ចំនួន ធំ មែន ទែន ដែល មិន បាន ដោះ ស្រាយ បាទ យើង មើល នៅ បញ្ហា ដែល យើង ឃើញ នៅ ក្នុង ពេញ ពិភព លោក តាក់ទង ទៅ នឹង ភាព អត់ ឃ្លាន បាទ តាក់ទង ទៅ នឹង ភាព អត់ ឃ្លាន ភាព អត់ ឃ្លាន នៅ ក្នុង ពិភព លោក គឺ វា កើត ចេញ អំពី ការ ដែល យើង មិន បាន មាន អ្នក ដឹក នាំ ដែល បាន ដោះ ស្រាយ នៅ បញ្ហា ទាំង នោះ ជា ពិសេស គឺ ជា អ្នក ដឹក នាំ ដែល មើល ឃើញ នៅ ចក្ខុ វិស័យ ឬ ក៏ បង្កើត នៅ សហគ្រិនភាព អ្វី មួយ ដែល ធ្វើ ម៉េច ឲ្យ ដោះ ស្រាយ បញ្ហា នឹង បាន គឺ យើង មិន អាច យក ភាព ជា អ្នក ដាក់ ខ្លួន ហើយ យើង សង្ឃឹម ថា គេ នឹង ដើរ តាម យើង ទេ ខ្ញុំ គិត ថា អ្នក ដែល ដើរ តាម យើង បាន គឺ ជា អ្នក គេ យល់ គេ អាច ទទួល នៅ គេ ហៅ ថា គេ ផ្ញើ នឹង វាសនា របស់ គេ បាន បាទ កាន់ យើង គ្រាន់ តែ ត្រឹម មក nice guys បាទ ជា មនុស្ស ដាក់ ខ្លួន ដែល ជា មនុស្ស nice guy អញ្ចឹង គឺ វា បាន មក ត្រឹម ថា okay okay បាទ វា ល្អ មើល ប៉ុន្តែ វា អត់ ល្អ ស៊ី បាទ អញ្ចឹង ហើយ ខ្ញុំ សូម អំពាវនាវ ដែរ បាទ យក ឱកាស នេះ គឺ ថា សូម ឲ្យ មេ ដឹក នាំ ទាំង អស់ បាទ គឺ កុំ ធ្វើ ជា nice guy ដើម្បី ដាក់ ខ្លួន ដើម្បី ឲ្យ ល្អ មើល ពី ព្រោះ អ្នក ដាក់ ខ្លួន ល្អ មើល ខ្លះ គ្រាន់ តែ pretend ទេ បាទ ជា ការ ធ្វើ ឯង អ្នក ដែល អស់ ចាស់ បាទ ខ្ញុំ សូម សង្កត់ ថា ពាក្យ ដែល អស់ ចាស់ គឺ ជា អ្នក ធ្វើ រឿង អស់ ចាស់ អ្នក មើល រឿង ដែល គេ មិន មើល ដែល ជា រឿង អស់ ចាស់ ហើយ ដោះ ស្រាយ បញ្ហា ធំ ធំ អស់ ចាស់ ក្នុង ពិភព លោក សូម អរគុណ អូខេ មានន័យ ថា អ្នក ទាំង ពីរ សូម តែ ឆ្លង កាត់ សំណួរ របស់ ខ្ញុំ មួយ ហើយ ឥឡូវ នេះ នៅ សំណួរ ចុង ក្រោយ កុំ ឲ្យ ថា សង្ស័យ អ្នក ណា ជើង ឯក លេខ 1 នៅ តែ មិន តន់ អស់ ចិត្ត អញ្ចឹង ផ្ដល់ នៅ សំណួរ 1 សូម លោក គ្រូ អញ្ជើញ អត់ ទេ ពី ណា ក៏ បាន ឲ្យ ឲ្យ អូខេ អញ្ជើញ សូម 1 សំណួរ គណៈ កម្មការ ឲ្យ មាន សេរី ភាព សួរ ចុះ អត់ ទេ សូម តែ 1 ចុះ សូម គ្រប់ អង្គ ប្រជុំ ខ្ញុំ មាន កិត្តិយស សាក សួរ លោក កំអន បាទ ពូ ខ្ញុំ បដ បាទ ម្ដង អូខេ លោក កំអន ខ្ញុំ បាន ឮ គាត់ បញ្ចូល ពី មុន មិញ ដែល ពេល គាត់ បង្ហាញ នៅ ប្រធានបទ គាត់ ថា topic នឹង គឺ វា រៀង general page អ្នក ដឹក នាំ មិន នឹង ជា ដឹក នាំ ប្រទេស មិន នឹង ជា ដឹក នាំ ក្រុម ហ៊ុន នេះ មិន អញ្ចឹង ដឹក នាំ ប្រសា បុក លក្ខ ណ ឡា រួច ដាក់ ខ្លួន មិន នឹង ជា ដាក់ ខ្លួន យ៉ាង អី យ៉ាង ម៉េច តើ ត្រឹម កប្បកិរិយា ពាក្យ សម្ដី លក្ខ ណ ឡា ឥឡូវ ខ្ញុំ សូម ចូល ទៅ សំណួរ មួយ ដែល វា ពិត ប្រកប មក ថា យើង និយាយ ពី ឧទាហរណ៍ ក្រុម ហ៊ុន សហគ្រាស ហ្មង ក៏ ឲ្យ មាន ប្រទេស អី ណា ច្រើន ពេក សហគ្រាស នៅ ក្នុង សង្គម មួយ ដែល ខ្ញុំ មិន បាន និយាយ សង្គម នេះ ដែល អាច ចង្អៀត ចង្អល់ បាទ សហគ្រាស នៅ ក្នុង សង្គម មួយ ដែល ចង្អៀត ចង្អល់ សួរ ថា តើ ប្រធាន អគ្គនាយក ក្រុម ហ៊ុន ហ្នឹង ធ្វើ ម៉េច ទៅ ដាក់ ខ្លួន ម៉េច ទៅ
đập bay ok khơi đập bay cái đập bay mà hai được cả đất nuông kia khơi quạt ta chỉ đặt đất nuông cầm pool để không cầm hôn quạt ta quạt đặt luôn được biết nữa đập bay chiêu viên để không để không sập cung để chống yếu ai nên cá phòn chả lắm à phòn chả lắm bà cho bạn sống nuông chúng ta không nên ta nè bất thiên này cạn vua đứng được bộ cái đặt đất nuông cầm hôn đứng thưa cha mấy đập bay chiêu viên cá phòn chả lắm đập bay cầm oai cá để đặt luôn vừa mẹ đặt luôn vừa tư chi kê mười gì tuổi nữa nè các bạn toàn nói miền đồng có thể muốn để thắc cả đặt luôn cứ chia ăn thắp rồi với bên để ăn thắp rồi tôi chia phần cam đối với cái mưa nghe mưa thọc nha đối với nó bà sầm nô kiếm dồi đấy mà ok sầm sầm tây sơn bởi nhầm cái thà sầm nô nó cứ thử khang com tro chơi nè bỏ sai chiều anh chắc vì bố con ăn com tro từ lơ đương ai mà nút thôi mấy đầm bấy đặt luôn đầm bấy bằng hai thà đặt nè đặt nón nó đặt luôn mấy ở cái score thì vì bố con ăn com tro thà thẩm đã luôn khai chỉ nhận đặc cho thì các chỉ nhận bạn để xài ok chừng xong thì ok xong ở con chấm bùa cái nãy chặt tăng cam vị thí khi ông chụp mình từ đài lúc cầm ơn ban miền bắc sa ông bài mình hỏi tha nhẹ mồm mình ai đặc luôn ban thì mình chừng á mình ai đặt luôn ban thế vì vua thạc đặt luôn tới vì ai kim miên bạc qua cái mờ nghi cho thà à lớn CEO mui đài quạt trong ban pro chia pray pip quạt trong ban cả quan tro pi trong play chẳng ó bộc cái lực chẳng ó ta quạt vừa giang mạch tới đâm bay ở khuôn quạt nó ta tua ban cả quan tro ta quạt mình prom đặt luôn bà quân chứ nào sầm nô nếu dùng cái thà lô cầm ươn quạt chà lao hủy thời có tha một cô để thơ luôn ở xá mình mẹn tự đạo luôn thơ này gái tí cứ vi sơn nói thống thơ xâm lại cây cao ở thống hay nâng ở thơ ấy đã ở xá chưa một lúc đại thơ bản khi nhóm ai thay bán bọc nhóm xong thay bán bộ chia xong nuôi là ó ok trong tay bờ trong xong là một bản thay trong ốc quân chứ bạn xong xong ốc quân bạn lục trình tiêu chạch bạn bà sân chỉ dương cái lệch mơ tư lư bà kru rồi bác leadership mong lưng tiêu kru rồi bác leadership mong cứ John C. Maxwell John C. Maxwell có nghĩa dùng P5 level of leadership bà pram cam đam bây tùm hôm tự đó à ti pram nâng chẳng phải chỉ nhóm ai rịp rộm tích thà ti muối cứ dương do à position nâng do tập hợp kì chẳng kê tam chứ đòi xa kê thử ta tam bố quạt chi vật thiên phở nhóm nhóm trẻ tới tới bà và nãy đó tí pí bánh miền đây tha quát miền relationship miền tầm nẹt tầm non là o chỉ mỗi bọc cái lực ấy chẳng quát có kê pra kê tới kê vừa tám rồi sao tại quát tại sao tại kê nó kê tròn bà mỗi thử tay à mỗi tròn đó là tí bay ní rồi sao tại quát nè leader nè chuyên nẹt đại bậc cài nẹt đại khẳng quát vừa tranh pha lại kê mờ result bà chia ri sao bà đợt a tị buôn ní quạt che bờ riên kê quạt che coach kê bà thưa ai kê từ chia leader này anh nắng sắt từ chia tầng anh nắng nó miền châu đặc luôn này mình từ chia phần đấy với chập đam khăng tới đợt a tị prám miền này thà kê đa tam quạt đòi xa tái quạt chia nè nà quạt cư chia nè nà quạt chia một nút ban cá để kê pưng pẹ ban mình men đòi xa tới cá để quạt đạc luôn đi bà chân dân khơi John C. Maxwell phèm level mấy ổn mình đạc luôn được nông nâng cứ hướng sạch ca mong bà rương sạch ca này mà đồng chân ní cứ chi ở vây để nhóm chọn cho lời top bà hay nhóm kết tha miền lục Colin nó có quạt bàn giấy pi pi level 5 leadership nâng này bà hay quạt nâng sợ tật chương khăn rương tẹ tông nâng ca nghe để nó cả là anh thư ca mà chịp xét nước nam cồm hồn bà xong ọc quân bà ọc quân cho đến chúng rịp xua bà miền xùm nua hai cô miền cả lãnh để chọn mình chạy nhóm khơi miền ca chở chê khní rương bịa tha đặc lù nâng chở chê tớ hạ đô chìa dô tại bịa prai mô bì bìa xa ọng khlê đồ chân nát nhóm xong ai mẹ ta kết tử lơ rương bìa xa khám an tích bịa đặc lù ní bà xân chìa nô khôn ông ở bìa xa bà lấy cứ dân prai mà biết tha samana tata phía vẽ chiến nét miên samana chật
ពាក្យថាដាក់ខ្លួនហ្នឹងមិនមែនយើងទៅគោរពទេគឺយើងមានសមានចិត្តយើងនៅក្នុងគោលការណ៍នៃការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យថ្នាក់ក្រោមជាតិរបស់យើងយើងយកគោលការណ៍មួយគឺតកតងនឹងការឆ្លើយតបយើងមានសមានចិត្តគឺយើងទៅស្ដាប់ថាពួកគាត់នឹងត្រូវការអីដើម្បីឲ្យយើងឆ្លើយតបទៅរៀបផែនការយុទ្ធសាស្ត្រហ្នឹងឆ្លើយតបមកឲ្យត្រូវទៅតាមតម្រូវការរបស់ប្រជាពលរដ្ឋវិញបើសិនជាយើងអត់ដាក់ខ្លួនយើងអត់បានទៅស្ដាប់ថាគាត់ត្រូវការអីនៅពេលនោះគឺយើងឆ្លើយតបអត់ត្រូវទៅតាមតម្រូវការរបស់ប្រជាពលរដ្ឋទេបាទសូមអរគុណមានយោបល់តែប៉ុណ្ណឹងអរគុណច្រើនអញ្ចឹងអត់តាន់មានសំណួរទេថោះណា clarify អូខេសូមខាងលោកបណ្ឌិតម្ដងដើម្បីគាត់មិនបានចូលប្រកួតក៏ត្រូវតែសួរដៃគូប្រកួតគាត់ទុកឲ្យសុំបាទចំណែនណែចំណែនចាំយើងសួរគ្នានៅក្រៅយ៉ាតែពេលនេះខ្ញុំឃើញសំណួរហ្នឹងរៀងស្របរៀងមានប្រៀបបន្តិចណាសុំសួរទៅបងអូនស្រីសុភាពព្រោះខ្ញុំគិតថាពាក្យដាក់ខ្លួនអង់គ្លេសវាមានន័យរៀង maybe ខុសគ្នាពី3របៀបណាសម្រាប់ពាក្យអង់គ្លេសវាមានគេហៅពាក្យ friendly បានថាយើងមិត្តភាពល្អហ្នឹងហើយហើយក៏គេមានពាក្យមួយហៅ good relationship បានថាយើងមានទំនាក់ទំនងល្អពពាក្យហ្នឹងគឺបកមួយវាខុសគ្នាហ្នឹងហើយតែពាក្យនេះបើអង់គ្លេសគេហៅថា humble បានថាគឺប្រទាបខ្លួនហ្នឹងហើយអញ្ចឹងសំណួរនេះខ្ញុំសួរទៅខាងសុភាពជាអ្នកស្របបើសិនជាយើងគិតពី leadership ថ្នាក់ទាបវាអាចយើងមានពាក្យ humble បានយ៉ាប៉ុន្តែបើសិនជាក្នុងថ្នាក់ដឹកនាំធំធំដូចជាអាមេរិកអីហ្នឹងធំធំប្រហែលជាគាត់គ្មានពាក្យ humble ទេព្រោះឲ្យគាត់គិតនយោបាយថ្នាក់ជាតិធំធំអញ្ចឹងអ្វីដែលជា humble ហ្នឹងគឺជានយោបាយថ្នាក់ក្រោមជាតិដែលគេជាទូនីតិសភាពអាចបញ្យលបាននេះថាតើនៅក្នុងថ្នាក់ដឹកនាំប្រទេសនៃប្រទេសធំធំដូចអាមេរិកដូចប្រទេសអីដែលអភិវឌ្ឍផ្សេងបើសិនជាគាត់ឲ្យទៅជាមនុស្សដែល humble តើគាត់ដើរទូនីតិជាស្អីដើម្បីឲ្យគាត់ទៅជាមនុស្សដាក់ខ្លួនបានឲ្យថានេះអ្នកដឹកនាំអស្ចារ្យជាមនុស្សដែលមានភាពដាក់ខ្លួនអស្ចារ្យហ្នឹងអញ្ចឹងថ្នាក់ដឹកនាំធំធំរបៀបហ្នឹងគាត់ដើម្បីដាក់ខ្លួនបានតើគាត់ដើរទូនីតិជាស្អីដើម្បីគាត់មកធ្វើការងារនឹងបានអរគុណច្រើនបាទយល់ទេយល់សំណួរហ្នឹងទេចាចាអរគុណច្រើនចំពោះលោកបណ្ឌិតដែលបានចូលរួមជួយជាសំណួរស្ដាប់សំណួរច្បាស់ទេខ្ញុំស្ដាប់បានសំណួរហ្នឹងចាអូខេបើច្បាស់ហើយសូមអញ្ជើញតែម្ដងរយៈពេល3នាទីចាសូមអរគុណច្រើនខ្ញុំហៅសូមហៅបងហ្មងទៅចាពួកអីស្គាល់គាត់យូរហើយគាត់ក៏គ្រូខ្ញុំដែរចាឥឡូវសំណួរវ័យមកខ្ញុំច្រើនគ្រប់គ្នាហ្មងចាហើយប៉ុន្តែខ្ញុំសូមឆ្លើយទៅតាមចំណេះដឹងហើយនឹងការយល់ដឹងរបស់ខ្ញុំហើយរួមនឹងអ្វីៗដែលកំពុងកើតមានសំណួរបងបងថាយើងយកពាក្យមិញមកបញ្យល់មានបងប្រុសម្នាក់គាត់ឆ្លើយមកជាភាសាបាលីសំស្ក្រឹតថាដាក់ខ្លួនហ្នឹងជាមានន័យថាសមានចិត្តការឆ្លើយតបទៅតាមតម្រូវការចំណែកបងមានពាក្យ friendly ផង relationship ផងហើយនឹង humble ផងខ្ញុំសូមយកតែទាំង3តែម្ដងចូលគ្នាចាអញ្ចឹងខ្ញុំចង់ឆ្លើយតបទៅនឹងអ្វីដែលបងសួរថាតើថ្នាក់ដឹកនាំធំធំនៅប្រទេសគេគេយកគេហៅថាគោលការណ៍ថ្នាក់ជាតិជាធំណាហើយអញ្ចឹងត្រូវធ្វើយ៉ាងម៉េចតួនាទីទៅដើរតួម៉េចដាក់ខ្លួនយ៉ាងម៉េចហើយដើម្បីឲ្យអាចសម្រេចអាការងារហ្នឹងសម្រាប់ខ្ញុំយល់ថាបើថ្នាក់ដឹកនាំកាន់តែធំកាន់ណាគឺត្រូវតែមានការដាក់ខ្លួនកាន់តែខ្លាំងកាន់ហ្នឹងពាក្យថា humble ពីព្រោះពាក្យថាដាក់ខ្លួនបើសិនជាយើងនិយាយពីថ្នាក់ដឹកនាំកំពូលតែម្ដងគឺដាក់ខ្លួនហ្នឹងសូមឲ្យតំណាក់មានឋានៈទៀតជាងគាត់ទៅដាក់ខ្លួនតំណាក់តំណងល្អជាមួយជាការដាក់ខ្លួនមួយទៅហើយមែនទេបងប្អូនអញ្ចឹងបានន័យថាមិនចាំបាច់ទាល់តែគាត់នឹងថាត្រូវតែគិតតែរឿងការងារធំហើយគាត់ត្រូវធ្វើមិនសម្រេចបានដល់គោលដៅហ្នឹងតែមិនចាំបាច់យកអាភិបដាក់ខ្លួននឹងធ្វើឲ្យគាត់នឹងអាចសម្រេចបានគោលដៅបានពីព្រោះថាការដាក់ខ្លួនវាជួយឲ្យគាត់នឹងអាចទទួលបាននៅព័ត៌មានគ្រប់ជ្រុងជ្រោយពីអ្នកនៅក្រោមបង្គាប់របស់គាត់ថ្នាក់ដឹកនាំខាងក្រោមរបស់គាត់ជួយគាត់ឲ្យប្រមូលបានព័ត៌មានគ្រប់គ្រាន់មានការឆ្លើយតបគ្រប់តម្រូវការជួយឲ្យថ្នាក់ដឹកនាំដែលខ្ពស់នឹងទទួលបាននៅគេហៅថាការជួយជ្រោមជ្រែង
ហើយនឹងព័ត៌មានដែលអាចឲ្យគាត់ជួយដឹកធ្វើឲ្យស្ថាប័ននឹងប្រទេសជាតិរបស់គាត់នឹងទទួលបានពីព្រោះថាដាក់ខ្លួនមិនមែនចាំបាច់ទៅសាពះអោនលំតូនដល់តាក្រាបលុតដល់ដីទេប៉ុន្តែការដាក់ខ្លួនទៅលើអត្តចរិតពាក្យសម្ដីការតំណាក់តំណងដែលបងបានសួរមកថា good relationship ហើយ friendly នឹងសូម្បីតែបងក៏ជាថ្នាក់ដឹកនាំកំពូលមួយដែរអគ្គនាយករងរបស់ក្រុមហ៊ុនមងរធីមែនទេបងចាប៉ុន្តែបងហាត់អីបានដាក់ខ្លួនមកចូលរួមស្ដាប់ហើយបងនៅតែតំណាក់តំណងជាមួយមនុស្សគ្រប់គ្នាបងលើកដៃសំពះអញ្ចឹងវាមិនមែនមានន័យថាបងមិនអាចដឹកនាំក្រុមហ៊ុនមករធីឲ្យដើរបានទេអញ្ចឹងពាក្យថាដាក់ខ្លួន humble ហ្នឹងគឺជារឿងមួយដែលជួយអាណត្តិដឹកនាំហ្នឹងកាន់តែអាចធ្វើឲ្យខ្លួនឯងហ្នឹងកាន់តែប្រសើរឡើងជាងមុនទៀតជាពិសេសទទួលបានព័ត៌មានគ្រប់ច្រករហូតមកធ្វើជាផ្លូវមួយនាំឲ្យយើងកាន់តែប្រកាជាងមុនចាសសូមអរគុណអូខេសូមអរជាស្រ័យសូមគោរពបន្តិចចុះលោកជំទាវរដ្ឋមន្ត្រីដែលបានផ្ដល់កិត្តិយសអញ្ជើញមកស្ដាប់ចុងក្រោយបន្តិចប៉ុន្តែមានសារចុងក្រោយនឹងនេះថែមទៀតឥឡូវនេះដើម្បីកុំឲ្យខាត់ពេលខ្ញុំសូមបញ្ជប់ពួកគាត់បេក្ខជនទាំងពីរសិតតែបានផ្ដល់នៅគតិបណ្ឌិតពពន់នឹងភាពជាអ្នកដឹកនាំជាពិសេសមានសំណួរនឹងការចោទជាច្រើនដែលតែងតែនិយាយថាមនុស្សនេះក្អឺតក្ទោមមនុស្សនេះអត់ដាក់ខ្លួនហើយមនុស្សនោះដាក់ខ្លួនជ្រលអញ្ចឹងមានន័យថាឆ្លងកាត់តាមរយៈនៃការប្រើសំណួររបស់គាត់ទាំងពីរនាក់បូកផ្សំនឹងខ្ញុំថែម2បូកផ្សំនឹងជាមួយនឹងគណៈកម្មការក៏ដូចជាអ្នកសួរសម្រាប់មុំតាបានរកឃើញអ្នកសួរខ្ញុំគិតថាពួកគាត់ទាំងពីរបានផ្ដល់នូវទស្សនៈទៀនមួយដ៏ល្អសម្រាប់ពិចារណាទៅលើពាក្យដែលថាអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលដាក់ខ្លួនអស្ចារ្យតាមរយៈលោកកំអឿនថ្ងៃនេះក៏ជាអ្នកដាក់ខ្លួនដល់អស្ចារ្យដែរបើមិនអញ្ចឹងទៅយកពៀនឈប់មកប្រកួតឥឡូវហ្នឹងហេតុអីបាននៅតែហ៊ានប្រឆាំងបដិសេធថាអ្នកដឹកនាំអស្ចារ្យនៅតែមិនដាក់ខ្លួនអស្ចារ្យសូមអញ្ជើញសុបរយៈពេល5នាទីសូមអញ្ជើញអឺខ្ញុំគិតថាអ្វីដែលខ្ញុំបានមកបាទមិនមែនកើតចេញពីតែការដាក់ខ្លួនមួយមុខទេចាស់ជាការពិតខ្ញុំជាមនុស្ស humble បន្តិចប៉ុន្តែវាមានកត្តា variable ផ្សេងផ្សេងទៀតបាទកត្តាផ្សេងផ្សេងទៀតដែលធ្វើឲ្យខ្ញុំមកដល់ពេលនេះកត្តាទី1គឺជាកត្តាដែលអ្នកនៅជុំវិញយើងខ្ញុំលោកជីមរុនគាត់និយាយថាអ្នកគឺជាមធ្យមភាគនៃមនុស្ស5អ្នកដែលអ្នកជួបជាងគេច្រើនជាងគេបំផុតចឹងតែខ្ញុំក៏លេចមើលទៅក៏ឃើញមានឯកឧត្តមខ្លះហើយនឹងបងប្អូនខ្លះបាទហើយនឹងមិត្តភ័ក្តិខ្លះដែលគឺជាអ្នកដែលធ្វើឲ្យខ្ញុំនឹងមកដល់នៅក្នុងកម្រិតនេះបាទអញ្ចឹងខ្ញុំត្រូវតែអរគុណពួកគាត់បាទគឺមិនអាចផ្ដោតអារម្មណ៍របស់ខ្ញុំសម្លឹងតែថាដោយសារតែខ្ញុំប្រឹងដាក់ខ្លួនទៅគឺនឹងខ្លាយទៅជាអ្នកនាំអស្ចារ្យហើយខ្ញុំគិតថាខ្ញុំមិនទាន់អស្ចារ្យទេបាទដាក់ខ្លួននឹងគឺគ្រាន់តែជាផ្នែកមួយដែលវាអាចចូលរួមប៉ុន្តែឲ្យថាអស្ចារ្យគឺអត់អស្ចារ្យទេបាទអ្វីដែលអស្ចារ្យគឺវាមានច្រើនជាងនឹងបាទអញ្ចឹងដូចខ្ញុំលើកឡើងអញ្ចឹងឥឡូវខ្ញុំយកករណីថាបុគ្គលដែលខ្ញុំនិយាយពីបុគ្គលវិញណាបុគ្គលដែលអស្ចារ្យវិញដោយសារតែប្រធានបទយើងនេះវាធំពេកឥឡូវខ្ញុំសូមចាប់យកបុគ្គលអស្ចារ្យបុគ្គលអស្ចារ្យគឺជាបុគ្គលដែលមានសុបិនដ៏អស្ចារ្យព្រោះបងប្អូនខ្លះសឹងតែមិនមានសុបិនទៅទៀតបាទមិនមានសុបិនទៅទៀតអញ្ចឹងខ្ញុំគិតថាដូចបងសម្បត្តិដដែលហ្នឹងសូមទៅបងបាននិយាយលេងជាមួយបងបើសិនជាកុំមាន dream បាទចង់คลายទៅជាជើងឯកក៏អត់មកដល់កម្រិតនេះដែរបាទក៏មិនដល់កម្រិតដែរហើយដោយសារតែ dream ហ្នឹងយើងឃើញថាគាត់ចង់អស្ចារ្យដែរបាទខ្ញុំមិញបើជួបគាត់ហ្នឹងភ័យប្រលឹងអស់សក់ដែរអញ្ចឹងចំពោះបុគ្គលចំពោះគ្រួសារវិញបើសិនជាយើងជាមនុស្សដែលប្រកែដឹកនាំបើយើងមាន dream គឺយើងដឹកនាំគ្រួសារយើងឲ្យរីកចម្រើនខ្លាំងបងប្អូនសម័យមើលគ្រួសារមួយដែលគាត់មានសុបិនថាចង់ឧមាថាចង់នាំប្រពន្ធដើរលេងគ្រប់ជុំវិញពិភពលោកមានតែ dream នឹងមួយវាជា passion ដ៏ខ្លាំងខ្ញុំជឿទៅលើ dream ខ្ញុំអត់ជឿទៅលើជំនាញលទ្ធិការដាក់ខ្លួនទេ
ខ្ញុំជឿទៅលើអញ្ចឹងមកព្រោះវាបានកើតឡើងចំពោះខ្ញុំកាលពីមុនដែលខ្ញុំធ្លាប់និយាយរឿងខ្ញុំនិទានបាទខ្ញុំអង្គុយស្ទូចត្រីឃើញកូនគេសាច់សចុះពីលើឡានមកនៅក្បែរមនុស្សទឹកហូគេបងសំណាញ់ហើយគាត់ម្ដាយពុកគាត់ចុះមកទិញត្រីពេលនោះខ្ញុំឃើញសាច់សហើយស្អាតទៀតខ្ញុំចាប់តែម្ដងបាទចាប់ហើយខ្ញុំសន្និមត់ខ្លួនឯងថាខ្ញុំនឹងយកគ្រួសារដែលមានសាច់សហើយស្អាតអញ្ចឹងបាទអានឹងចំពោះគ្រួសារខ្ញុំមានន័យថាអា dream នឹងវារុញខ្ញុំខ្លាំងមែនទែនបាទ dream នឹងគឺរុញខ្ញុំខ្លាំងមែនទែនឥឡូវនេះខ្ញុំចង់ក្លាយទៅជាអ្នក public speaker 10ឆ្នាំទៀតឲ្យចេញគតិបណ្ឌិតមហាខ្លាំង10ឆ្នាំទៀតអញ្ចឹងខ្ញុំឲ្យខ្លួនឯង10ឆ្នាំទៀតជា speaker បាទមិនមែនធុងបាសទេគឺជាអ្នកនិយាយសាធារណៈដែលអស្ចារ្យអញ្ចឹងខ្ញុំគិតថាវាជា dream បាទវាសុទ្ធតែជា dreamអ្នកដែលមាន vision បើសិនជាយើងមើលនៅក្នុងក្រុមហ៊ុនក៏អញ្ចឹងដែរបាទអឺកាលពីមុនបងនីវ៉ាន់បាទបងដុកទ័រតានីវ៉ាន់គាត់និយាយថាអុកញ៉ាសុកគង់ហ្នឹងគាត់មាន vision ខ្លាំងមែនទែនគាត់ទៅហ៊ានវិនិយោគនៅកន្លែងបូកគោដែលមិនមានពីណាហ៊ានទៅដល់ពេលគាត់ទៅគេចេះថាអញ្ចេះចុះទៅវិញអញ្ចឹងមានន័យថាអ្នកអស្ចារ្យគឺជាអ្នកដែលមើលឃើញ future vision ហ្នឹងអស្ចារ្យតែម្ដងបាទអញ្ចឹងខ្ញុំអត់អាចនិយាយខ្លួនឯងថាដោយសារតែដាក់ខ្លួនបានអស់ចាស់អាដាក់ខ្លួនហើយមិនទាន់អស់ចាស់ទៀតអា dream ទេដែលធ្វើឲ្យមនុស្សអស់ចាស់អញ្ចឹងយើងឃើញ IBM អីគឺគេមាន dream របស់គេ Honda គេមាន dream របស់គេដូច្នេះហើយបានជាគេមកដល់ចំណុចនេះអញ្ចឹងខ្ញុំនៅតែគិតថាបាទអ្វីដែលធ្វើឲ្យមនុស្សអស់ចាស់គឺជា dream ដ៏អស់ចាស់បាទអរគុណអរគុណច្រើនចំពោះបេក្ខជនបដិសេធអញ្ចឹងសូមបេក្ខជនគាំទ្រមេត្តាសរុបខ្លឹមសារគាំទ្រទៅលើប្រធានបទអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានភាពដាក់ខ្លួនអស្ចារ្យសូមអញ្ជើញបេក្ខនារីមានរយៈពេល5នាទីសូមអញ្ជើញចាសូមអរគុណលោកគ្រូហើយសូមគោរពលោកជំទាវផងដែរដែលតើមអញ្ជើញមកដល់ហើយសូមក្រាបថ្វាយបង្គំព្រះអង្គគ្រប់ព្រះអង្គហើយសូមគោរពបងប្អូនទាំងអស់គ្នានៅទីនេះហើយគណៈកម្មការសម្រាប់ខ្ញុំនៅតែធ្វើការគាំទ្រទៅលើប្រធានបទថាអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានភាពដាក់ខ្លួនអស្ចារ្យទាំងស្រុង 100% ចា៎ដោយសារថានេះក៏វាកើតមាននៅក្នុងប្រវត្តិសាស្ត្រដែលមានកន្លងមកជាយូរមកហើយមិនថានៅក្នុងប្រទេសកម្ពុជាយើងហើយក៏ដូចជានៅតាមប្រទេសនានាដែលអភិវឌ្ឍហើយក៏មានឥស្សរជនល្បីកន្លងមកដែលខ្ញុំបានលើកឡើងពីខាងដើមហ្នឹងដូចជាលោកមហាធម៌កុនធីចាហើយនិងអ្នកដឹកនាំប្រកែដែលមានចាជាប្រវត្តិសាស្ត្រគឺគាត់ជាមនុស្សដាក់ខ្លួនដល់អស្ចារ្យអញ្ចឹងនៅក្នុងឃ្លានេះខ្ញុំនៅតែបញ្ជាក់ពាក្យកន្លឹះនៅក្នុងនឹងអញ្ចឹងបានន័យថាគាត់ជាមនុស្សអស្ចារ្យរួចហើយបានជាគាត់ចេះដាក់ខ្លួនអស្ចារ្យមិនមែនដោយសារតែការដាក់ខ្លួននឹងទៅធ្វើឲ្យគាត់ជាមនុស្សអស្ចារ្យអញ្ចឹងខ្ញុំចង់បញ្ជាក់ពាក្យនឹងឲ្យច្បាស់មិញខ្ញុំស្ដាប់លោកគ្រូកឹមអឿនគាត់ថាដោយសារតែមនុស្សមានស្ដីសុបិនដល់អស្ចារ្យទៅគាត់ខ្លាចជាអ្នកដឹកនាំអស្ចារ្យប៉ុន្តែនៅក្នុងឃ្លារបស់យើងបាននិយាយច្បាស់ថាអ្នកដឹកនាំអស្ចារ្យគាត់អស្ចារ្យរួចទៅហើយមានអ្វីដែលអស្ចារ្យតាំងពីចំណេះដឹងជំនាញអាកប្បកិរិយាអត្តចរិតក្តីស្រមៃអាចដឹកនាំក្រុមរបស់គាត់ធ្វើឲ្យគាត់កាន់តែប្រសើរនឹងហើយគាត់ចេះដាក់ខ្លួនទៀតគឺកាន់តែអស្ចារ្យបានន័យថាមិនមែនដោយសារតែគាត់នឹងដាក់ខ្លួនអស្ចារ្យទៅខ្លាចជាអ្នកដឹកនាំអស្ចារ្យទេអញ្ចឹងសាររបស់ខ្ញុំនៅក្នុងពេលនេះខ្ញុំចង់និយាយថាអ្នកដឹកនាំណាក៏ដោយអស្ចារ្យកម្រិតណាខ្ញុំយើងមិនអាចវាស់វែងបានទេប៉ុន្តែនៅពេលដែលគាត់ចេះដាក់ខ្លួន humble ដាក់ខ្លួនគាត់ឲ្យទាបដូចយើងមានសុភាសិតមួយយ៉ាងសូម្បីតែយើងនៅក្នុងក្រុមហ៊ុនរបស់យើងក៏ដោយថាកាយចង់ដឹងថាកូនចៅមិនត្រូវយកបេះដូងរបស់យើងនឹងចិត្តរបស់យើងទៅដាក់ជាមួយនឹងចិត្តរបស់គេដែរយើងមិនអាចទៅពាក់ស្បែកជើងគេត្រូវទេប៉ុន្តែយើងអាចធ្វើយ៉ាងម៉េចឲ្យចិត្តយើងបើយើងចង់ឲ្យគេធ្វើអីមកលើយើងទោះតែយើងនឹងធ្វើអញ្ចឹងទៅលើគេអញ្ចឹងដែរអញ្ចឹងការដាក់ខ្លួននៅទីនេះគឺជាសមានចិត្តរបស់អ្នកដឹកនាំគឺជាសមានចិត្តក្នុងការទទួលយកនៅការប្រស្រ័យតាក់ទងមួយដ៏អស្ចារ្យរវាងអ្នកនៅក្រោមបង្គាប់ហើយនឹងយើងជាអ្នកដឹកនាំនឹងធ្វើយ៉ាងណាឲ្យមានការតំណាក់តំណងគ្នាល្អធ្វើឲ្យយើងអាចឲ្យស្ថាប័ននិងក្រុមរបស់យើងកាន់តែធ្វើការងារតាមតែប្រសើរខ្ញុំចង់សរុបមកវិញថា
ភាពថាដាក់ខ្លួនអស្ចារ្យនេះវាជួយដល់អ្នកដឹកនាំច្រើនណាស់ចាយើងមើលឃើញថ្នាក់ដឹកនាំកំពូលមិនថានៅក្នុងប្រទេសយើងមិនថានៅក្នុងប្រទេសរបស់គេដែលកំពុងអភិវឌ្ឍឬក៏ប្រទេសដែលអភិវឌ្ឍរួចហើយសូម្បីតែថ្នាក់ដឹកនាំនៅតាមមន្ទីរស្ថាប័នក៏ដោយថ្នាក់ដឹកនាំណាដែលមានភាពអស្ចារ្យហើយគាត់បកកាយដាក់ខ្លួនគឺគាត់ទទួលបានការគ្រប់គ្រងខ្លាំងណាស់ពីអ្នកនៅក្រៅបង្គាប់ខ្ញុំលើកឧទាហរណ៍សូម្បីតែត្រឹមមេខុំចាមេខុំចៅសង្កាត់បើសិនជាគាត់ជាមនុស្សដែលមានប្រជាប្រិយភាពគាត់បកកាយដាក់ខ្លួនក្នុងការជួយទៅដល់ប្រជាជននៅក្នុងសហគមន៍របស់គាត់តំបន់របស់គាត់គាត់នៅតែជាប់ឆ្នោតចឹងខ្ញុំឃើញដូចជាចៅសង្កាត់នៅច្បារអំពៅដែលគេចុះនៅក្នុង Facebook YouTube គេនិយាយថាគាត់ជាចៅសង្កាត់ដ៏អស្ចារ្យដែលគាត់ចេះដឹងទុក្ខធរៈជួយប្រជាពលរដ្ឋទោះបីជានៅខាងណាក៏ដោយក៏គេនៅតែបោះឆ្នោតឲ្យគាត់ប្រមាណឆ្នាំហីបើតាមដឹងដូចជា4-10ឆ្នាំហីដោយសារតែគាត់ចេះយល់ដឹងគាត់ដឹងទុក្ខធរៈរបស់ប្រជាពលរដ្ឋគាត់តាំងពីចរាចរគាត់ទៅជួយតាំងពីបុណ្យសពអ្នកស្លាប់គាត់ទៅជួយគ្រប់ម៉ោងគាត់ដាក់ខ្លួនគាត់ស្មើនឹងប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់របស់គាត់ហើយធ្វើឲ្យគាត់នៅតែទទួលបានប្រជាប្រិយភាពនៅតែទទួលបានការគ្រប់គ្រងបងប្អូនទាំងអស់គ្នាដែលលើនិយាយពីគាត់ទេខ្ញុំលើកសាក់សីរស់យកមកនិយាយតែម្ដងចាអញ្ចឹងខ្ញុំចង់សរុបមកវិញថាការដាក់ខ្លួនរបស់អ្នកដឹកនាំដ៏អស្ចារ្យគឺជួយឲ្យគាត់កាន់តែមានប្រជាប្រិយភាពកាន់តែជួយឲ្យគាត់ទទួលបានការគ្រប់គ្រងកាន់តែជួយឲ្យគាត់ប្រមូលបានមនុស្សល្អល្អមកនៅក្បែរខ្លួនហើយគាត់ថែមទាំងជួយឲ្យមនុស្សដទៃទៀតដែលមិនទាន់ខ្លាចជាអ្នកដឹកនាំអាចអភិវឌ្ឍខ្លួនធ្វើជាអ្នកដឹកនាំបានល្អប្រសើរជាងគាត់ឬក៏អាចក៏កម្រិតបហាបហាយគាត់អញ្ចឹងខ្ញុំគាត់ថាការដាក់ខ្លួនសមានចិត្តក្នុងការឲ្យខ្លួនឯងយើងនេះទៅគៀកក្នុងជាមួយនឹងមនុស្សគ្រប់គ្នាគឺជាកត្តាមួយជួយជំរុញឲ្យអ្នកដឹកនាំអស្ចារ្យគឺកាន់តែអស្ចារ្យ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 ឡើងតទៅទៀតចាសូមអរគុណបាទអរគុណច្រើនសម្រាប់គូទាំងពីរសូមអញ្ជើញចូលមកកណ្ដាលដើម្បីយើងចាប់ដៃគ្នាបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងដើម្បីការរីចម្រើននិងចំណងសាមគ្គីភាពមិត្តភាពសម្រាប់ជាតិរបស់យើងទាំងមូលសូមអបអរសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកកិត្តិបណ្ឌិតភាពជាអ្នកដឹកនាំឆ្នាំ2017បន្ទាប់ពីគណៈកម្មការបានវិតម្លៃនិងបូកសរុបពិន្ទុរួចមកឥឡូវនេះគឺយើងបានរកឃើញម្ចាស់ជាលិភីហើយចំពោះម្ចាស់ជាលិភីនេះចម្លើយគឺមាននៅក្នុងដៃខ្ញុំក៏ប៉ុន្តែមុននឹងប្រកាសនេះខ្ញុំសូមចាក់អញ្ជើញគូប្រកួតទាំងពីរអញ្ជើញឡើងទៅលើវេទិកានាងខ្ញុំក៏សូមគោរពអញ្ជើញលោកជំទាវវិជ្ជបណ្ឌិតចាផ្ដល់កិត្តិយសអញ្ជើញឡើងទៅលើវេទិកាដើម្បីចាលើកដៃនៃអ្នកដែលបានទទួលជ័យលាភីនៅក្នុងការប្រកួតក្នុងឆ្នាំ2017នេះក៏ដូចជាការប្រគល់នៅពានរង្វាន់ជូនដល់ម្ចាស់ជ័យលាភីក៏ដូចជាម្ចាស់ជើងឯកនៅក្នុងឆ្នាំ2017នេះឆ្លៀតនៅក្នុងឱកាសនេះនាងខ្ញុំសូមចាប់ពេលបន្តិចដោយសារតែវគ្គនេះគឺជាវគ្គប្រិចប្រាត់គឺជាវគ្គពិសេសប្រចាំឆ្នាំ2017និងរកជើងឯកនៅក្នុងឆ្នាំនេះមុននឹងប្រកាសលទ្ធផលមុននឹងប្រកាសលទ្ធផលចង់ដឹងថាតើបេក្ខជនក៏ដូចជាបេក្ខនារីទាំងពីរមានអារម្មណ៍រំភើបឬក៏ក្តុកក្តួលយ៉ាងណាសូមចំណាប់អារម្មណ៍ចាំម្នាក់បន្តិចសិនចាចាសូមលោកមុនចាបាទសូមអរគុណបាទជាទូទៅកាលណាឡើងប្រកួតចង់ឈ្នះប៉ុន្តែក៏នៅចិត្ត50-50ដែរថាប្រហែលជាអាចនឹងមិនឈ្នះប៉ុន្តែទោះយ៉ាងណាក៏ដោយឈ្នះចាញ់គឺជារឿងធម្មតាដោយសារខ្ញុំក៏ទទួលបានខ្សែក្រវ៉ាត់ទៅហើយអញ្ចឹងបើសិនជាគេមានចង់គេចង់យកខ្សែក្រវ៉ាត់ខ្ញុំទៅប្រើខ្ញុំឲ្យគេខ្ចីប្រើសិនទៅអរគុណបាទចាសូមអរគុណដល់លោកកឹមអឿនអមិញមិញលោកបានបង្ហាញចំណាប់អារម្មណ៍ប៉ុន្តែចង់ដឹងថាសុភាពនារីរបស់យើងមានចំណាប់អារម្មណ៍យ៉ាងណាឬក៏ភ័យក្តុកក្តួលយ៉ាងណាចាសូមចាសូមអនុញ្ញាតចាសូមបញ្ចេញមតិបន្តិចចាចាជាដំបូងខ្ញុំសូមអរគុណលោកជំទាវហើយសូមជាពិសេសសូមអរគុណដល់គណៈកម្មការទាំង7រូបដែលលោកចំណាយពេលវេលាដ៏មានតម្លៃរបស់លោកចូលរួមក្នុងការវិនិច្ឆ័យទាំង3ថ្ងៃពេញហើយសូមអរគុណមែនតែនចា៎ហើយក៏សូមអរគុណដល់
អាដាមលោកជំទាវលោកលោកស្រីហើយបងប្អូនសិស្សានុសិស្សមិត្តភ័ក្ដិខ្ញុំទាំងអស់ដែលមកចូលរួមនឹងទីនេះលើកដៃច្រើនណាចាអញ្ចឹងមកគាំទ្រហើយសូមអរគុណច្រើនជាពិសេសអរគុណចំពោះស្វាមីខ្ញុំដែលមកគាំទ្រខ្ញុំជាប់រហូត3ថ្ងៃនោះគាត់លើកដៃចាចាហើយជាពិសេសថ្ងៃចុងក្រោយហ្នឹងកូនកំឡោះខ្ញុំក៏គាត់បានមកចូលរួមដែរចាអើចាហើយខ្ញុំសូមអរគុណខ្លាំងមែនតែនខ្ញុំមិនដឹងថានិយាយថាយ៉ាងម៉េចបានមកដល់វគ្គនេះកើតពីព្រោះថាខ្ញុំតាំងពីថ្ងៃទី1មកខ្ញុំមកលេខ1ទៅរហូតហើយឡើងមុនគេរហូតហើយបន្តហើយខ្ញុំប្រើបេះដូងនិងកម្លាំងចិត្តរបស់ខ្ញុំក្នុងការចូលរួមប្រកួតបើសិនកម្លាំងកាយគឺអត់សូវមានប្រមាណទេពីព្រោះថាវា3ថ្ងៃជាប់គ្នាតាំងពីម៉ោង7រហូតដល់ម៉ោង9ម៉ោង10យប់រាល់ថ្ងៃប៉ុន្តែខ្ញុំពិតជាមានអារម្មណ៍រំភើបរីករាយដែលរដ្ឋាភិបាលបានបង្កើតកម្មវិធីនេះឡើងហើយខ្ញុំតែងតែចូលរួមទោះបីជាឆ្នាំមុនខ្ញុំអត់ចូលរួមប្រកួតក៏ខ្ញុំនៅអង្គុយស្ដាប់តតចប់ចប់ដែរហើយខ្ញុំពិតជារំភើបទោះបីខ្ញុំមិនបានជើងឯកឬក៏បានក៏ខ្ញុំនៅតែសប្បាយចិត្តហើយជាមោទនភាពអ្វីដែលពិសេសគឺថាសារដែលខ្ញុំបញ្ជូនទៅតើអ្នកចូលរួមទាំងអស់ជាពិសេសចំពោះសិស្សនិស្សិតតើគាត់ទទួលយកបានប៉ុណ្ណាជាសារវិជ្ជមានដែលនាំឲ្យយើងទាំងអស់គ្នានឹងកាន់តែអភិវឌ្ឍខ្លួនយើងកាន់តែប្រសើរហើយរួមគ្នាបង្កើតភាពជាអ្នកដឹកនាំកាន់តែអស្ចារ្យថែមទៀតចាសូមអរគុណចាសសូមអរគុណដល់បេក្ខជនទាំងពីរក៏ប៉ុន្តែសូមចាសសារជូនពររបស់លោកជំទាវបន្តិចចាសខ្ញុំមានសារអ្វីទេគេអ្នកបេក្ខភាពទី2កំពុងតែប្រួយបារម្ភថាតើអ្នកណាខ្លាចទៅជាជើងឯកអញ្ចឹងខ្ញុំគាត់សុំជូនពរសុំជូនពរជូនទៅអ្នកទាំងពីរដូចខ្ញុំបានជម្រាបគេអំបញ្ញមិញនេះពេលឡើងមកលើវេទិកាថាពិបាកជ្រើសរើសណាដោយសារអ្នកទាំងពីរមានសមត្ថភាពខ្ពស់ហើយក្នុងការប្រកួតប្រជែងនេះមានភាពលំបាកបន្តិចក្នុងការជ្រើសរើសប៉ុន្តែដោយលោកបានមានប្រសាសន៍អំបញ្ញមិញនេះថានេះការប្រកួតប្រជែងធម្មតាវាមានអ្នកឈ្នះវាមានអ្នកចាញ់អញ្ចឹងប៉ុន្តែជាគេហៅថាក្នុងស្មារតីជាកីឡាករតែពេលណាយើងធ្វើកីឡាមួយធម្មតាទេយើងត្រូវតែទទួលនៅលើគេហៅថាការជ្រើសរបស់អង្គពិធីថ្ងៃនេះខ្ញុំគាត់សូមជូនពរអ្នកណាអ្នកឈ្នះសូមគ្រប់ជូនពរឲ្យអ្នកចាញ់មិនមែនមានន័យថាយើងចាញ់តែអើយយំអត់ទេអរគុណកាន់នេះវិញកាន់តាំងពីសំតអត់មានលំអៀងទេថ្ងៃនេះអត់មានលំអៀងទេដូចថាត្រូវកាន់មីក្រូម្ខាងទៅអញ្ចឹងដៃមើលដៃខាងនេះដៃខាងនេះអត់ទេសូមគោរពជូនពអ្នកដែលបើថាចាញ់ឆ្នាំនេះក៏មិនមែនមានន័យថាចាញ់ខ្សែក្រវ៉ាត់រហូតដែរដូចយើងនិយាយគាត់ខ្ចីទេខ្ចីឆ្នាំនេះទេចាឆ្នាំក្រោយយើងប្រកួតប្រជែងម្ដងទៀតចាអញ្ចឹងសូមជូនពអ្នកទាំងពីរយើងរងចាំស្ដាប់លទ្ធផលចាស ចាសសូមអរគុណដល់លោកជំទាវលោកជំទាវអាដាមលោកលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាទីមេត្រីតើនោណាគឺជាម្ចាស់ជើងឯកប្រចាំឆ្នាំ2017នេះសូមសម្លេងហោមួយសិនមកសូមអបអរសាទរដល់លោកឬក៏លោកស្រីសូមអបអរសាទរដល់លោកស្រីជេនសុធាចាសសូមអបអរសាទរចាសសូមអរគុណសូមលោកជំទាវចាប់ផ្ដល់កិត្តិយសផ្ដល់ពានប្រចាំឆ្នាំជូនដល់លោកស្រីជែនសុភីបដែលជាម្ចាស់ជ័យលាភីនៅក្នុងឆ្នាំ2017នេះសូមសម្ដែងអបអរសាទរជាថ្មីម្ដងទៀតអបអរសាទរវេទិកាភាពជាអ្នកដឹកនាំឆ្នាំ2017អឺសូមកបាសិនអ្នកជួនបាច់ផ្កាចាំពេលក្រោយសូមសម្រួល
ấy giảm bớt tích lại chuyên mạch cá lần ní dương khơi tha đòi xa tài miên piên đo tập pì đòi xa ấy dạ. Cứ miên đi tham lục xây trên sụp hiệp bàn chân nè chương ai bà chạm cho năm pi pon đập bầm bầm mùi dân nữ chồng mà đỡ chết đại tha nẹ chân nè chúp cho mũi nâng nẹ chân nè bà chạm cho năm cứ nâng miên piên mùi tiệt hay piên đi hay cứ chụp piên đại thật đặc sai cả vạt sầm mẹp cho năm khỏi khỏi to từ tiệt cho nẹ chân nè bà chạm cho năm thì mũi mũi thật bán piên mũi bàn tay piên đi mũi cứ chụp piên thì mất đốp sầm đạp cam pu chia tay mà đòn cứ piên chương ai bà chạm cho năm miên đi tha sầm đạp vệ tế ca bộ cốt bị phía xa bị phiếp trên này đặc nòm chân sông bộ cô lôi lực xây chân sụp hiệp môi tiện bàn đo tờ pi tay mà đo nằm bay như tùm bà ở con trên mệnh tên hay sông xong ai lục chùm tiếu và cô bạch cá hát bạch cá như tờ bà bà niên nhóm xong chùm riêng chùm bóng phong này tha lục xoay trên sâu phép cứ chìm bạch chế lì phì này không chứ nắm bì bọn đọc rộng bì ní có bọn tài lúc xảy miên tư nơi tí nơi chân nằm cao trở tại lãng cà phía nơi biên rộng vốn mùi đã thông khăn cao này tiếp trả được chứ nè chả xông công phát thành nơi miên tư nơi tí nơi chân nằm cao xa cho thầm ấy bà đón tiền bà xông con chú rán hay xông mọi lúc chấm tiếu bộ cô bạch bà chun nè lấy cà phía sai của bạn bà dưỡng này hãy xong ơi, bây giờ chân đang bây khả nơi đầy bởi trăm cho năm tàng bởi mối nét xong chơi lăng từ lớn đầm bây tù bạch ca lớp tất chất bì lúc chấm tiêu xong chơi tàng bởi mối nét bởi đọc bây nâng sợ tay bầy chè, bố quát xong mời nè, xong đọc xong rồi, cảm thấy mẹ ta chú ý dược bạch ca đã bán cá con trô bì bạch ca bì sạ pon sạ tray nẹ chấm nuôi cam bị chia ban chun bạch cà đọt bay cái chun bảy trăm cho năm tăng bảy mươi nẹ đọt bao dương ở sông nẹ sầm rập sầm rối meta chui lên tích đầm bay dương đôi xa dương so pe về liền thử thuốc cây ca nghe bận thay bận toán ở sông anh đâm tan mình đi ván chơi anh làng đá vậy từ từ tôi ban bạch ca vì lúc chấm tiêu này vậy đang phần mũi nè ở sông cái nạc cam cá người ta chui xong mập nữa nếu cứ chia bạch ca con trô bì xạ phòn xạ tay này chùm nuôi cam bì chìa chún đó chí lê phi bà chăm cho nám đồ bao dường hay lúc lực sấy đại miên bạch ca tròn chun chi lệ phi bò dướng cơ đôi chỉ việc mình bò dướng xong chơi là ngài hỏi nhiều khi nhầm cơ sôm chìm riệp chun phong đại thà lộc lộc sấy ba cầm phong tại tụ ban đặc ca ní phu quát cứ chìm mà chắc chỉ lệ phí pro chăm chín năm pi pon đập rắm chín năm pi pon đập rắm muối nâng chín năm pi pon đập rắm pi cả sôm ấp ở sạt to chỉ thay mình đong tiền đo mà chắc chỉ lệ phí là bao nhiêu sôm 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 chơi lâu chầm tiêu nơi cành đá lâu chầm tiêu rành trái nơi cành đá đầm bay thọt rúp chưa bật thụ ẩn sao đấy chưa mùi nâng chỉ lệ phí đập bao ba trăm chín năm đập bao nhiêu hay xong bạch cá xong bê ta áp phần năng sánh chăm hơi chăm chun cầu chia lẹ cả nạp phơ xin nói cho chứ xong lúc xong sắp bát cầm á tên ná xong bê ta căn ca năng sánh thọt rụp nó khăn ông chia về thụ ẩn sao đi đầm náng đi nẹ chân áp bạch chăm chân áp bò dường hay nẹ chun xanh xong át bê ta chanh sần bà xong bạch chọc chun phần năng sần bà đầm bây thọt rụp tốc chia về thụ ẩn sao đi
hay đại sát tại dương miên ở pro bay sài bay chân sông cho mặc hàng bay mà đong mớ mùi tiệm mà sông chất mùi tiệm đại cho mà đang mặc hàng bay nè sài bay mà đọc bay om lục chầm tiêu đầm bay khai tới cho cầm lăng ni ni mất tàu sầm mềm lục chầm tiêu vô tư chui ca nghe lơ bẹp bòn đằng lít đất dịp tay mà đong hay sông bây giờ đây ta xong lúc chấm tiêu anh nhìn nhạt người ta chui bầm bẹp đó như leadership ambassador và dương tặng pi rốt cứ lúc xong xong bát năng lúc xoay chân xong hiệp xong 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 cái nạc em rộp thú chui người ta xong rộp rùa mình đi ta dương anh tôi bàn leadership ambassador xong bẹp được Campuchia rồi bỏ dương bởi mùi rụp hỏi hồi nít cứ chưa được bỏ Campuchia bỏ dương tặng mù xong người ta Campuchia bỏ dương tặng mù pra pra có đảm bấy ca áp vọt cho nên đặc nạc Campuchia. Chẳng hãy nét để miền tuôn đề tì chỉ leadership ambassador cứ thở miền tuôn đề tì bày sầm khánh tì mùi bằng tó các áp vọt phép cho nên đặc nòm rồi bọc luôn ở chỗ chỗ. Hãy tì bí cứ thôi chứ cầm rú lọ này phép cho nên đặc nòm rồi bọc dưỡng. Hãy nâng tì bày cho rùm có sang sống cốm phép cho nên đặc nòm là Campuchia. Bà xong bằng năng chó hay xong xong rùa lại dạ bót chơi mà tì cả lại anh Vinh đầm bây dương bằng to tôi cầm bì thi bò dương bằng tòm xong ọc con cho nó lúc chùm tiêu đoàn bằng trái chăm speak chong khỏi đầm bây xong nay chùm mươi nâng nít bò dương đầm bây mô tầm năng thiếp